ខ្ញុំមកកណាសូមនមស្ការព្រះរតនត្រ័យសូមធ្វើការគោរពព្រះថេរៈព្រះអង្គគ្រប់អង្គហើយនឹងធ្វើការគោរពព្រះសាសនសទ្ធាចម្រើនពរញោមប្រុសស្រីគ្រប់គ្នាដែលនាំគ្នាមកចូលរួមកម្មវិធីបុណ្យការប្រាក់ត្រូវត្រង់ពុទ្ធិកវិទ្យាល័យវត្តរាជបូរញោមគ្រប់គ្នាឆ្ងល់ទេហេតុអីបានជានៅក្នុងពុទ្ធសាសនាយើងមានបង្កើតទៅជាពុទ្ធិកវិទ្យាល័យបើទៅតាមច្បាប់ក្បួនរបស់ព្រះយើងមិនចាំបាច់មានពុទ្ធិកវិទ្យាល័យទេពុំដែលមានទេប៉ុន្តែហេតុអីបានជាដូនតារបស់ខ្មែរយើងគាត់បង្កើតសាលាកុហកផងសាលាលោកផងពុទ្ធិកវិទ្យាល័យនេះគឺជាសាលាបែបលោកព្រោះបើគិតតាមប្រវត្តិសាស្ត្រដូនតារបស់យើងដែលញោមខ្មែរយើងពីដើមសាសនាហើយនឹងការរៀនសូត្រសង្គមនឹងតែមួយទេនៅក្នុងវត្តអារាមញោមដែលមានអាយុចាស់ចាស់ប្រហែលជាដឹងអំពីរឿងនឹងហើយញោមឆ្ងល់ហេតុអីបានជានៅខ្មែរយើងវត្តច្រើនម្ល៉េះបើនៅខាងព្រៃវែងអាត្មាវិញ500វត្តណានៅក្នុងស្រុកខ្មែរមានតែព្រៃវែងទេក៏កើតមកគុំចេះតែឆ្ងល់ដែរហេតុអីបានជាវត្តច្រើនព្រោះពីដើមយើងអត់មានសាលារៀនឯកជនទេណាញោមញោមនៅខាងក្រោយក្រោយស្ដាប់សលេងច្បាស់ទេ បាទ អាត្មាត្រូវទៀមទាការស្ដាប់សលេងច្បាស់សិនបើអញ្ចឹងនិយាយនេះមិនយល់ទេព្រោះដូចញោមដែលជាអ្នករដ្ឋនាមិញបានប្រាប់អញ្ចឹងថាយូរទេសនាម្ដងទេប្រហែលជាមានតែមួយឆ្នាំនេះផងក៏មិនដឹងព្រោះតាមដំណឹងមកក្នុងកន្លែងយើងនេះគឺមួយឆ្នាំនិមន្តលោកមកទេសនាម្ដងមួយអង្គណាមានលោកគ្រូគូសុភាពធ្លាប់មកដែរទីនេះ បានមកម្ដង និមន្តបែបហ្នឹងក៏ល្អដែរញោមនិមន្តតែសៀមរាបយើងពេកមិនកើតទេណាយើងមុនឆ្ងាយឆ្ងាយបន្តិចការតែការហៅការរួបរวมណាដូច្នេះនៅក្នុងឆ្នាំហ្នឹងនិមន្តលោកព្រៃវែងទៅឆ្នាំក្រោយទៅនិមន្តលោកវិស្វ័យរៀងម្ដងទៅណាព្រោះតាមមើលទៅសម្ដេចលោកក៏រៀងហត់នឿយដែរហើយអញ្ចឹងសម្ដេចលោកមិនទេសនាសៀមរាបទេលោកទេសឆ្ងាយឆ្ងាយវិញហើយនិមន្តលោកឆ្ងាយឆ្ងាយមកទេសនាវិញអាត្មាមកទីនេះមកតាំងពីម្សិលមិញមកចាំទេសនាហ្មងមានមកទៅអីគឺមកចាំទេសនាខ្ញុំត្រូវយល់ណានិយាយអំពីមូលហេតុនៃពុទ្ធកវិទ្យាល័យនោះឲ្យជ្រាបបន្តិចមុននឹងនិយាយពីរឿងធម៌អាញោមស្ដាប់នឹងថាខ្មែរយើងពីដើមអត់មានការរៀននៅខាងក្រៅទេកូនអ្នកស្រុកណាកូនអ្នកស្រុកអត់មានសាលារៀនឯកជនទេណាញោមទើបតែមានសម័យបារាំងនិងក្រោយបារាំងនេះទេពីដើមវត្តអារាមនោះគឺសាលារៀនតែម្ដងការរៀនគ្រប់យ៉ាងទាំងពីសាសនាសិលធម៌អប់រំឬចំណេះរកស៊ីគឺរៀនក្នុងវត្តដូច្នេះញោមប្រុសស្រីកុំចម្លែកណាញោមណាដែលធ្លាប់មើលរឿងពីបុរាណឃើញលោកទៅត្បាញនេះត្បាញនោះប្រកបរបរមិនមែនជារឿងខកទេណាព្រោះដូនតាយើងពេលដើមហ្នឹងយកវត្តអារាមជាកន្លែងរៀនសូត្របើជំនាន់អ៊ំរបស់អាត្មាឬពុករបស់អាត្មានេះគ្មាននរណាមួយមិនធ្លាប់បួសទេអ្នកខាងព្រៃវែងសិតតែធ្លាប់បួសហើយណាស់មួយភាសាហើយនេះបានជាបួសស្ទើរតែគ្រប់គ្នាអញ្ចឹងព្រោះជាវប្បធម៌វប្បធម៌កូនប្រុសត្រូវតែចូលវត្តប៉ុន្តែឥឡូវនេះប្រហែលជាអ្នកខ្លះមួយជីវិតមិនបួសទេណាញោមមែនទេប៉ុន្តែជំនាន់ពុកអាត្មាហ្នឹងគឺត្រូវតែបួសហេតុអីបានមានវប្បធម៌អញ្ចឹងក៏វាមានមូលហេតុជាប់ពីវត្តសាស្ត្រដែរថាដូនតាយើងពីដើមនេះយកវត្តអារាមជាកន្លែងរៀនទេណាញោមអត់មានសាលាឯកជនឲ្យកូនកូនរបស់ញោមទៅរៀនខាងក្រៅអញ្ចឹងទេវត្តអារាមពីដើមជាតួនាទីរបស់សាសនាអប់រំបែបសាសនាផងអប់រំគំនិតសង្គមផងផ្សារភ្ជាប់ដោយចំណេះផ្សេងផ្សេងផងដូច្នេះបានជាអ្នកស្រុកហ្នឹងមិនត្រូវអត់វត្តបើយើងអត់វត្តគឺអត់សាលារៀនហើយកុំឆ្ងល់ណាញោមមានអ្នកខ្លះហ្នឹងមានគំនិតមិនតំណងទេគំនិតចេញមកមិនតំណងតែម្ដងរកកន្លែងបន្ទោសតាណាមិនឃើញស្រុកទៅមុខបន្ទោសវត្តច្រើនពេកបែបនេះក៏មានដែរឡប់សតិបែបហ្នឹងក៏មានដែរណាត្រូវដឹងថាវត្តអារាមរបស់យើងគឺជាសាលារៀនពីដើមទីប៉ុន្តែសារយើងស្ថិតនៅក្រោមការគ្រប់គ្រងរបស់បារាំងហើយក្រោយក្រោយមកអើបើស្រុកទេគេប្រែប្រួលធ្វើម៉េចឲ្យចម្រើនក៏ធ្វើយ៉ាងទៅក៏ចាប់ផ្ដើមបង្កើតសាលានៅក្នុងវត្តខ្លះទៅក្រៅវត្តខ្លះខ្ញុំយល់ទេដូច្នេះបានជាវត្តនឹងសល់ច្រើនមិនមែនចេះតែធ្វើចោលទេព្រោះពីដើមជាសាលារបស់កូនអ្នកស្រុកដូចគ្នាដែរទោះបីថាមកសម័យក្រោយក្រោយនេះយើងផ្លាស់ប្ដូរយើងបង្កើតសាលាខាងក្រៅវត្តអីក៏ដោយតែនៅតែបង្កើតសាលាលោកដដែលពួកលោកជាកូនអ្នកស្រុកដែរញោមកលេចមើលទៅពួកលោកទាំងអស់ហ្នឹងមិនមែនអ្នកមកពីណាទេសិតតែកូនអ្នកស្រុកទាំងអស់ ដូច្នេះអាចទៅរួចទេបើសិនបើយើងប្រឡែងលោកមកឲ្យរៀនណាញោមឲ្យរៀនតែធម៌ណាអាត្មាមិនបន្ទោសផលព្រះទេកុំច្រឡំណាញោមរៀនតែសាសនាពុទ្ធមួយតែមុខមកមុខគាត់មិនអាចជួយបានទេស្រុកយើងណាញោមចង់បានសុភមង្គលបច្ចុប្បន្នណាអាត្មាមិននិយាយរឿងឋានសួគ៌ជាតិក្រោយណាណាចង់ទៅឋានសួគ៌ជាតិក្រោយចាំឲ្យលោកឆ្នាំក្រោយទេសនាទៅប៉ុន្តែឆ្នាំនេះអាត្មានិយាយពីសុភមង្គលសម្រាប់អ្នកត្រូវការក្នុងពេលឥឡូវយើងមិនអាចចេះដឹងទៅរឿងសាសនាមួយទេណាញោមហើយក៏សូមផ្ដាំដល់ញោមអ្នកស្ដាប់ធម៌ក៏ដោយម៉ោងនេះស្ដាប់ធម៌យើងស្ដាប់ធម៌មែនផុតផុតពីនោះត្រូវដឹងរឿងជាតិញោមប្រសិទ្ធមង្គលរបស់អ្នកស្រុកបើដោយសរុបទៅមាន5យ៉ាងសុភមង្គលទី1មិនពិបាកយល់ទេនៅជាមួយញោមរាល់គ្នាគឺសុភមង្គលដែលកើតចេញពីការមានទ្រព្យអត់មែនរឿងដទៃទេណាញោមញោមអ្នកគ្មានទ្រព្យសំបីធ្វើបុណ្យធ្វើបុណ្យកើតផងវិបត្តិមែនហើយក្នុងសាសនាយើងបើនិយាយពីរឿងបុណ្យគេនិយាយផ្លូវចិត្តមែនចិត្តបុណ្យឲ្យតែមានចិត្តបុណ្យគឺបុណ្យណាប៉ុន្តែពួកអ្នកអត់បាយពិបាកធ្វើបុណ្យណាស់ណាញោមធ្វើបុណ្យមិនឡើងទេរោគក៏ច្រើនគ្រួសារក៏ជ្រុះគ្នាការងាររកពេលដកដង្ហើមបានញោមសម័យមើលមានពេលមករសាសិលទេនៅពេលដែលយើងឈឺកាពះឈឺពវៀនមានទុកគេទាលុយពាត់ជុំវិញសិលសមាធិបញ្ញាអាចកើតបានទេអត់ទេណាញោមត្រឹមតែមានពេលមកអង្គុយស្ដាប់ធម៌ក៏វេទនាផងមែនឬមែន មែន តែអត់ទ្របសំបីអាចិត្តអាចិត្តចង់ជួយគេនោះក៏លែងមានដែរណាធ្លាប់តែមាននោះក៏សាបដែរមិនមែនអាក្រក់ទេណាញោមមិនមែនអត់ទ្របហើយខ្លាយជាមនុស្សអាក្រក់ទេប៉ុន្តែពិបាកធ្វើល្អយ៉ាងបងហើយណាត្រូវមានជីវិតយ៉ាងហើយបំផុតគឺមធ្យមយ៉ាងបានជានៅក្នុងពុទ្ធសាសនាព្រះសម្ពុទ្ធព្រះអង្គជាអ្នកត្រាស់ដឹងព្រះអង្គជ្រាបច្បាស់ណាស់ព្រះអង្គសម្ដែងអំពីក្តីសុខមូលដ្ឋានរបស់ពុទ្ធអ្នកស្រុកទាំងឡាយគឺសុខដែលកើតចេញពីការមានទ្រព្យសុខព្រោះមិនជាពាក់គេមែនទេខ្ញុំធ្លាប់លើធម៌ទេសនាបែបហ្នឹងទេសុខព្រោះមានទ្រព្យសុខព្រោះនៅសុចរិតសុខព្រោះមិនជាពាក់គេជាដើមហេតុអីបានជាការអត់ទ្រព្យការជាពាក់គេនោះវាអត់សុខសោះព្រោះថាជីវិតរបស់យើងបែបនោះញោមធ្វើអីក៏មិនឡើងដែរដោយធ្លាក់នរកបច្ចុប្បន្នហ្នឹងឋានសួគ៌ក៏មិនដល់នៅពៀនក៏មិនដឹងនៅណាដែរឲ្យតែក្រពេកណាយើងមិនមែនស្អប់ពើមការក្រប៉ុន្តែការវេទនាអត់ទ្រព្យគឺជារឿងនាំទុកមិនចេះចប់ដូច្នេះសុភមង្គលទី1ហ្នឹងអត់មានវត្តណាជួយបានទេណាញោមកុំកើតគំនិតដើររកសុភមង្គលទី1តាមរយៈការសឡឹងមើលថាទៅរយណាញោមអ្នកណាផ្ដើមចេញពីគំនិតថាត្រូវដើររកសុភមង្គលអាហ្នឹងគឺសិតតែខុសខ្ញុំស្ដាប់ឲ្យតន់ណាញោមញោមអ្នកសៀមរាបបើស្ដាប់តន់ទេសនាខ្លីបន្តិចតែបើស្ដាប់មិនសូវយល់ទេសរៀងវែងអញោមយ៉ាងស្ដាប់តន់ណាឲ្យវែងពេកអាត្មានិយាយថាអញ្ចេះទេសនាបែបគំនិតញោមស្ដាប់ណាឲ្យតែផ្ដើមចេញពីគំនិតថាសុភមង្គលនៅណហើយនាំគ្នាឡើងឡានពេជ្រដើររកគឺសិតតែខុសឲ្យទៅបែបហ្នឹងគឺសិតតែខុសមកព្រោះហេតុអីបានលោកហ៊ានថាអញ្ចឹងខ្ញុំគិតមើលបណ្ដាសុភមង្គល5ណាទី1សុខព្រោះរឿងមានទ្រព្យខ្ញុំទៅធ្វើមិនឲ្យមានទ្រព្យក្រៅពីរកខ្លួនឯងធ្វើកើតទេខ្ញុំទៅសុភនេះមានប៉ុនឯណាសក់មានទ្រព្យមានទេបែបនោះប៉ុន្តែយាយស្រុកយើងប្លែកដែរណាឬគេបិឆោតថាបើកទៅទ្វារផ្ទះមកមានហូរចូលគាត់ជឿទៀតណាម្ចាស់ផ្ទះងើបឡើងគោះទ្វារអញ្ចឹងគេនាំមាសមកអាអញ្ចឹងក៏យកដែរមែនអត់ខ្ញុំមែនទេប្លែកទេម៉ាងគួយឆ្ងល់មនុស្សចាស់វាគាត់មិនគាត់ចង់បានអីហួសហេតុចង់វាដែរបានអីមកងាយងាយអញ្ចឹងបើមិនចង់ទេគេไปឆោតថាស្រុកទេនឹងពលរដ្ឋគាត់ទៅដេកទៅមានអ្នកមានប៉ុនមកសាងអញ្ចឹងអញក៏ជឿក៏ដែរណាវាដែរមានពីណាវាណាខ្ញុំខ្ញុំដែលឃើញយើងដេកឲ្យផ្ទះទៅខ្សែយើងនឹងមកក្រោយមកហិចតាសាក់ពោតសណ្តែកវាដោះទេប៉ុន្តែខ្មែរយើងក៏ជឿណាអាត្មាអង្គុយតែឆ្ងល់មកខ្មែរវាក៏ខ្មែរយើងទទួលយកអាអញ្ចឹងវិញវាឆោតដល់ថ្នាក់នោះហើយយើងអ្នកកាន់ពុទ្ធសាសនាផងពុទ្ធសាសនាមិនបង្រៀនឲ្យជឿពីណាខ្ញុំសិតបញ្យល់ហេតុផលទាំងអស់ហ្នឹងសុភមង្គលទី1កើតចេញពីការមានទ្រព្យទេឥឡូវទៅដើររយណាបានបើក្រៅតែរឿងរកខ្លួនឯងមែនទេញោមញោមបើនិយាយអត់មែនទេណាអត់តែទ្រព្យសំបីទេសនានោះក៏មានម៉ោងស្ដាប់ផងអត់មានទ្រព្យអត់មានវៀនអត់មានវត្តមាននៅថ្ងៃទេសនានេះទេណាសាលាពុទ្ធកវិទ្យាល័យវត្តរាជបូរដោយវត្តណាដោយវត្តសម្ដេចដោយវត្តអីដែរតែអត់ទ្រព្យគឺអត់ហ្មងមែនទេញោមមិនមែនបបួលទៅវត្តមិនចង់ទៅទេពីដើមចេះតែចូលវត្តថ្ងៃក្រោយមកចេះតែលប់កិច្ចកិច្ចផ្លិចផ្លិចទៅលែងចូលទៅហ្មងមិនមែនព្រោះអត់ចិត្តប៉ុនទេព្រោះអត់ទ្រព្យព្រោះរកស៊ីទៅវាខ្សោយមានបែបនោះខ្លះទេញោមមានទេពីដើមចូលវត្តចូលវាយូរយូរទៅលោកចេះតែឆ្ងល់ថាញោមបាត់មកទៅណាមិនមែនអត់ចិត្តប៉ុនទេប៉ុន្តែពេលទ្រព្យវាអត់ចិត្តប៉ុនវាអត់ទៅអ្នកមានចិត្តជួយគេទាំងឡាយតើផ្ដើមពីខ្លួនឯងរួចខ្លួនតាន់ញោម មែនទេញោមដើម្បីមានចិត្តផ្ដល់ឲ្យគេបានណាផ្ដើមពីខ្លួនឯងហ្នឹងទៅរួចសិនមែនទេញោមមែនទេដែលមានចិត្តលះបង់ឲ្យពុទ្ធកវិទ្យាល័យលោកខ្លួនឯងទៅរួចណាទៅរួចមកល្មមមិនមែនណាស់ណាពេកឲ្យតែបានមកល្មមចុះបើខ្លួនឯងយោងរួចមានចិត្តមានមានបិទមានបេះដូងណាចែកលែកមកពុទ្ធកវិទ្យាល័យទេអត់ទេអញ្ចឹងបានជាត្រូវនិយាយគ្នាថាបើត្រូវការសុភមង្គលបច្ចុប្បន្នឥឡូវមិនគិតមើលសិនមិនដាល់5យ៉ាងណាអត់មាន6ទេទី1ព្រោះមានទ្រព្យញោមមកតដើររណាក្រៅពីធ្វើខ្លួនឯងតដើររណាក្រៅពីចូលរួមជាមួយរដ្ឋរបស់ខ្លួនឯងក៏សាងស្រុកតដើររឯណាបើរដ្ឋយើងស្រួលស្រុកយើងវាធូរបើរដ្ឋយើងមិនស្រួលពិភពលោកវាមិនស្រួលរកស៊ីក៏មិនធូរដែរខ្ញុំដែលឃើញអ្នកណារកស៊ីមានបានក្នុងសម័យប៉ុលពតទេពលពតចេះតែច្បាំងទៅគាត់ចេះតែរកស៊ីមានបានហ្នឹងដែលឃើញទេអត់ទេណាញោមដូចគ្នាបើទីឈររបស់យើងវាមិនស្រួលក៏មិនកើតដែរសុកទី1កើតចេញពីការមានទ្រព្យទេណាញោមអាត្មាជាលោកសង្ឃឹមថាពុទ្ធកវិទ្យាល័យបើកើតហើយមានលោកចេះដឹងជួយបញ្យល់ញោមខ្លះផងឲ្យគាត់ទៅស៊ីកាក់ស្លាសល់ពីគេណាបាក់ញោមចំណាស់ហ្នឹងឲ្យទៅស៊ីកាក់ស្លាដើម្បីកើតមង្គលបាក់ទេចម្លែកទេអ្នកខ្លះគាត់ត្រូវកើតភមង្គលគាត់នៅតាណាគាត់យករបស់គេទៅហ្នឹងហើយគួយតាណាក្តៅគេទៅហ្នឹងគួយតាណានិយាយដើមគេទៅហ្នឹងគួយតាណាលោកកប៉ាគេទៅហ្នឹងឆ្លោះអស់មកភូមិតនេតនេគេថាណោណមានអ្នកមកពីណាណោឲ្យក្តីសុខហើយជិះឡានទៅរកញោមបើញោមបើញោមបើញោមនៅតាណាញោមអាក្រក់ដាក់គេតំណុងណាបន្ទាប់មកដើររកក្តីសុខជិះឡានណាតើញោមជិះឲ្យក៏មកវិញញោមណាដែលផ្ដើមកំណត់ថាដើររកសុភមង្គលតាមរយៈជិះឡានទៅរកណាណោនៅណោះនៅណោះណាញោមជិះទៅឲ្យក៏មកផ្ទះវិញទៅរហូតមកបាច់មកផ្ទះឯងពួកទៅមកផ្ទះឆ្លោះមានអ្នកផ្ទះទៀតណាឆ្លោះមានអ្នកភូមិក្តៅអ្នកភូមិយើងបករឿងក្តៅកាហាយនៅឯនេះតនេតនេគេស្ដាប់ថាណោមានអង្គលនៅណោហើយនំនេះជិះឡានទៅរកដល់ពេលអ្នកនៅភូមិនេះចេះតែបនថាយាយហ្នឹងទៅក៏មកវិញឲ្យគាត់ទៅដូចភ្លើងអញ្ចឹងទៅឲ្យលេងមកវិញហ្នឹងពួកសក់វាកើតនៅយើងនេះទេណាញោមសុភមង្គលទី1ខាត់ចេញពីការមានទ្រព្យដូច្នេះញោមគ្រប់គ្នាច្បាស់ជាងលោកទៅទៀតតែមិនហ្នឹងអត់មានលោកអង្គណាមួយអាចទេសនាថាញោមរកស៊ីមិនមានបានច្បាស់ជាងអ្នកស្រុកទេណាមានតែអ្នកស្រុកទេដឹងថាត្រូវរកស៊ីមិនមានបានអាទី1សាសនាជួយបានទេញោមសុភមង្គលទី1សាសនាជួយបានទេសាសនាសុភមង្គលទី1លោកជួយបានទេអត់ទេធ្វើខ្លួនឯងសុទ្ធសាធមែនទេញោមអត់ពាក់ព័ន្ធនឹងលោកពាក់ព័ន្ធសាសនាពាក់ព័ន្ធអ្នកមានបុណ្យដល់ទាំងអស់ពុទ្ធសាសនាបានតែត្រឹមបង្រៀនថាអ្នកត្រូវធ្វើពីខ្លួនវាតើអត់ទ្របហើយឯងបុណ្យក៏មិនមានញាតិក៏មិនកើតឋានសួគ៌ក៏មិនដឹងនៅណាដែរកុំនិយាយដល់នៅពៀនណានៅពៀនឆ្ងាយពេកញោមប្រាថ្នានៅពៀននេះរងថ្ងៃប្រាថ្នានៅពៀននេះប្រាថ្នានៅពៀនមិនបើលោកនៅពេញនឹងមានណាជួយខ្ញុំទៅនៅពៀនអស់គិតមិនទៅជួយវត្តនឹងជួយសាលានឹងឲ្យដល់ណាណីសិនណាខ្ញុំអាចទៅណាខ្ញុំឥឡូវយើងស្តុបម្ដុំសិនអារឿងនៅពៀននឹងរឿងឋានសួគ៌ហ្នឹងប្រហែលជាឆ្នាំក្រោយចាំឲ្យលោកទេខ្ញុំមកសុភមង្គលទី2របស់ពួកអ្នកស្រុកខ្ញុំដឹងកើតចេញពីអីដែរកើតចេញពីការផ្សារភ្ជាប់តំណតំណងល្អខ្ញុំខ្ញុំមិនដែលខ្លះមានទ្រព្យចាយមិនអស់ណាប៉ុន្តែចងករហូតម្ដងចងកម្ដងលុតទឹកម្ដងរុញគ្នាទម្លាក់ទៅលើអាគារម្ដងកើតរោគបែកសរសៃឈាមគួរក្បាលឡើងក្តីឡើងក្តាំខ្ញុំដឹងដោយសារអីអត់ដោយសារខ្វះតំណតំណងល្អមួយមនុស្សដាក់អង្គុយដាក់អង្គុយតាណាចាប់ដើមកំណត់គេគេតំណែងខ្ញុំបកខ្ញុំដើរឆ្លោះគេអស់មួយផែនដីបន្ទាប់មកប្រមូលទ្រព្យទុកមកកំពុកណាឧទាហរណ៍អ្នកសៀមរាបឧទាហរណ៍ខ្ញុំឆ្លោះមកសៀមរាបឆ្លោះអស់ឆ្លោះយកឆ្លោះយកឆ្លោះយកសាក់គេងាប់អស់លេងណាឧទាហរណ៍ណាគេងាប់អស់អ្នកសៀមរាបនៅសល់តែម្នាក់ឯងហើយសិតតែមាសសិតតែប្រាក់អង្គុយហ្នឹងមិនដែរខ្ញុំសុបាយទេមើលទៅមិនសុបាយពីបលុយយើងច្រើនយ៉ាងនោះគេងាប់អស់ហើយហ្នឹងនៅសល់តែយើងសុបាយទេខ្ញុំយើងអង្គុយស៊ីបាយម្នាក់ឯងអញ្ចឹងលេងឡងលេងឡងក្រៅវានោះគេវេទនាងអស់លេងនៅតែយើងមួយឈ្នះអញ្ចឹងលេងមួយណាដីសុកទេដល់ពេលយ៉ងថនផ្លាំងជ្រោះមួយគ្រួសារណាប្តីពុនឡើងក្តីឡើងក្តាំនៅខាងស្រុកថ្មនោះដូចនិយាយដើមអ្នកស្រុកចុះម្ដាយកូនកូនម្ដាយចាំកូនធំអស់ហើយមិនត្រូវចែកទ្រព្យខ្ញុំមែនទេដល់ពេលចែកទ្រព្យអស់ថ្ងៃហើយក្រោយហ្នឹងគេកើតជាសំណួរសួរថាឥឡូវបើផ្ទះឲ្យកូនហើយតែម៉ែទៅនៅណាគេថាដើម្បីម៉ែនៅផ្ទះហ្នឹងយើងម៉ែឲ្យលុយហ្មងទិញបន្ទប់មកខាងទៅហើយតាំងសួរទៀតតើឆ្នាំងបាយរួមគ្នាអត់ បើចង់ឆ្នាំងបាយរួមនេះជួយចេញកទៅម្ដាយកូនទៅចង់អស់លីងខ្ញុំគិតមើលខ្ញុំប្រយ័ត្នប្រយ័ត្នចាំកូនយូរយូរទៅអញ្ចឹងណានេះកំពុងឲ្យចង់និយាយថានៅពេលដែលយើងរស់នៅខ្វះតំណែងតំណងល្អជាមួយសាច់ញាតិខ្វះតំណែងតំណងល្អជាមួយអ្នកចិត្តខាងញោមទៅរកក្តីសុខឯណាក៏មិនបានដែរញោមញោមមើលតែប្រទេសកុំបាច់មើលអីមើលតែប្រទេសឥឡូវណាមានតែ4 5គ្រាប់ក្នុងអាស៊ានហ្នឹងដែលកាន់ពុទ្ធសាសនាដូចគ្នាហ្នឹងប្រទេសកាន់ពុទ្ធសាសនាមានប្រមាណគ្រាប់ក្នុងអាស៊ានហ្នឹងថៃមួយឡាវមួយវៀតណាមខ្លះភូមាលង្កាប្រមាណប្រទេសហ្នឹងឆ្លោះតែគ្នារហូតហើយកាន់ពុទ្ធដូចគ្នាមកណាសិតតែព្រះដល់ម៉ោងឆ្លោះគ្នាទៅយប់ឡើងទៅបន់ព្រះព្រះអង្គឲ្យជួយផងអញ្ចឹងនេះក៏ព្រះយើងនាំនេះឆ្លោះគ្នាពេញហ្នឹងអញ្ចឹងខ្ញុំខ្ញុំមកដល់ពេលអញ្ចឹងទៅបីយើងកាន់ពុទ្ធសាសនាដែរមានភមង្គលទេខ្វះតំណែងល្អមានភមង្គលអត់អត់ទេណាញោមអត់មានដុំថ្មខ្សែកថាយន្តឬក៏វត្ថុអីណាមួយជួយញោមមានក្តីសុខទេខ្មែរយើងវាដើមក៏រស់នៅមិនសូវវេទនាណាទោះបីថាមិនសូវមានបានប៉ុន្តែផ្លូវចិត្តវាសុខសាន្តដោយសារក៏មានតំណែងល្អវាមិនដឹងលួចគ្នាដើម្បីអីមិនដឹងចេះគេយ៉ាងម៉េចមានតែធွာចែកម្លែកពីដើមដេកបើកទ្វារហាខ្យល់មិនក៏បានឥឡូវញោមមិនដែរញោមអ្នកមានអ្នកមានយប់ឡើងយើងដេកក្រាលកទេដេកមុខផ្ទះហ្នឹងណាដេកកើតទេញោមដេកកើតទេកើតអីដេកមិនកើតស្រុកយើងកើតអីមិនដេកមិនកើតចង់តែពីដើមយើងដេកកើតទេពីដើមយើងទៅទិញរបស់របរទៅម្ចាស់ផ្ទះនៅលើផ្ទះទៅយើងនេះអាប់លុយខ្លួនឯងឥឡូវមិនយើងធ្វើយ៉ាងទៅអាត្មានៅពីក្មេងពុកប្រើទៅទិញបារីតាអ្នកលក់បារីគាត់នៅផ្ទះនោះខ្ជិលចុះហើយគាត់ថាយកខ្លួនឯងទៅដាក់លុយធុងខ្ញុំដែរចាំទេបែបនោះធ្លាប់ទេហើយចុះពីដើមសមថ្ងៃយើងឥឡូវយើងមិនលក់មាសអញ្ចឹងទៅគេអាប់ទៅយើងនៅតែលើផ្ទះនោះទៅកើតអីមិនទុកចិត្តខ្មែរគេថាខ្មែរស្រឡាញ់ខ្មែរមិនទុកចិត្តគ្នាអញ្ចឹងញោមហេតុអីបានអាត្មាត្រូវនិយាយញោមស្ដាប់អញ្ចឹងថាក្តីសុខមនុស្សដែលវាបាត់ទៅដោយសារខ្វះតំណែងល្អមែនទេញោមឧទាហរណ៍តែនឹងទៅចោះញោមទោះបីញោមស្លៀកសពាក់លឿងក៏ដោយណាឲ្យតែលោកកប៉ាវគ្នាធွာជួយឈ្នះទេធွာជួយមានភមង្គលទេអត់ទេណាញោមសុភមង្គលរបស់មនុស្សពិតប្រាកដទាក់ទងរឿងការបង្កើតតំណែងល្អដូនតាយើងពីដើមញោមសបោណាស់គឺភាតរភាពអាការរាប់អាននេះជាបងប្អូនឲ្យចែកម្លែកណាខ្មែរយើងវាសបោអនុងពីដើមបានជាយើងវាសុខសាន្តចិត្តដូច្នេះអត់ទៅដើររកឯណាផ្សេងទេញោមសុភមង្គលរបស់មនុស្សវានៅលើការបង្កើតតំណែងល្អទេបើញោមដើរតួធ្វើខ្លួនដូចជាព្រឹកណាជាព្រឹករឿងថៃដែរមើលទេឥឡូវគេបិទរឿងថៃអ្នកសៀមរាបគិតមិនខ្ញុំដែរមើលទេដែរមើលតួអង្គណាធម្មតារឿងបើយើងយកមកជាកតិអប់រំទៅខ្ញុំដែរឃើញតួអង្គជាព្រឹកទេគេចូលចិត្តទេអត់ទេខ្ញុំហើយបើយើងធ្វើខ្លួនបែបហ្នឹងហើយយើងទៅដើររកសុភមង្គលតាមវត្តឯណាឲ្យបានខ្ញុំទៅណាទៅភ្នំទៅវត្តទៅជ្រោះឬអ្នកមានប៉ុនទៅតាណាជិះឡានវិញវិញទៅកណ្ដងទៅរកឯណាបានបើវិញអាក្រក់ដូចដើមចឹងញោមមកសុភមង្គលទី2របស់ពួកអ្នកស្រុកទាំងឡាយវាកើតចេញពីយើងមានតំណែងល្អដល់មនុស្សទេទី2ណាសុភមង្គលទី3របស់ពួកអ្នកស្រុកទាំងឡាយវាកើតចេញពីទីឈររបស់យើងវាអត់មានរឿងប្រទេសនេះខ្ញុំបានអាត្មានិយាយខាងដើមថាគ្មាននរណាដោះដាលមានបានសុខសាន្តសម័យពលពតទេនៅក្នុងមង្គលសោតព្រះសម្ពុទ្ធបងសម្ដែងថាម៉េចមានចំណុចមួយនេះគឺនិយាយអំពីប្រទេសដែលជាមង្គលគឺប្រទេសបែបម៉េចប្រទេសដែលវាអត់មានរឿងញោមអត់ដូច្នេះប្រទេសយើងបន្ទូចបងអានេះនិយាយបើនិយាយរឿងជាតិណាយើងវាបែកបាក់មកយូរហើយឥឡូវសល់ប្រទេសតូចពលរដ្ឋសល់មកក្តាប់មិនសូវយល់ចិត្តគ្នាដើរទៅណាមើលគ្នាតែពីក្បាលដល់ចុងជើងសខ្មៅសខ្មៅញោមមាននេះខ្ញុំធ្លាប់មានវប្បធម៌ងាកទៅណាអង្គុយតែមើលទោសគេចឹងមើលពីក្បាលដល់ចុងជើងខ្វះអីខាតអីសបោទេខ្មែរយើងសបោបែបហ្នឹងនេះសបោទេញោមមโนគមវិជ្ជាកំចាត់មនុស្សគឺត្រូវធ្វើអញ្ចឹងពីដើមដូនតាយើងអត់មានភ្នែកបែបហ្នឹងទេដូនតាយើងវាដើមពេលគាត់ងាកសឡឹងមើលគ្នាគាត់មើលតែពីរយ៉ាងឯងទីមួយគាត់ត្រូវមើលថាត្រូវជួយមិនបើគ្មានចេតនាចង់ជួយមនុស្សចង់កែមនុស្សក៏មើលទុកពេលតនេអង្គុយមើលជាងខ្ញុំយល់ទេញោមជាពិសេសញោមស្រីស្រីណាបើញោមតនេណាខ្ញុំបែរទៅជាងអង្គុយមើលជាងម្នាក់ឯងកុំទម្លាប់បង្កើតកែវភ្នែកមើលពូជសាសយើងមើលឲ្យអន់មិនខ្សោយមិនបើយើងមើលក្នុងន័យកែប្រែមនុស្សចាំមើលដូចលោកគ្រូដើរមើលកូនសិស្សអញ្ចឹងលោករៀនឬមិនរៀនលោកងងឆ្លាតនឹងទូនាទីរបស់គ្រូណា ប៉ុន្តែអាការមើលទោសគ្នាពីក្បាលដល់ចុងជើងពីដើមគេគិតថាខ្មែរយើងខ្លាំងពេកបែកកើតដល់ពេលមិនដឹងបែកបាក់យ៉ាងម៉េចក៏បង្បដោះអវបធម៌ឲ្យមើលទោសគ្នានេះសលឹងទោសគ្នាតាំងពីក្នុងរាជវាំងមន្ត្រីរាជការលោដល់បែកនេះតាំងពីសាសនាខ្ទេចនៅសល់ប៉ុណ្ណឹងមហានគរនៅសល់តែក្នុងរាជសម័យនៅសល់តែប៉ុណ្ណបាត់ដៃហ្នឹងដោយសារអីខ្មែរយើងមានវប្បធម៌បតែបន្តផ្លូវចិត្តនោះចាប់ផ្ដើមងាកទៅមើលផងគ្នាពេលណាគឺមើលទៅឃើញតែអវិជ្ជមានឃើញតែទោសឃើញតែចាប់ទោសរហូតហើយអានោះមិនធម៌របស់ខ្មែរណាមិនវប្បធម៌របស់ខ្មែរទេសូមផ្ដាំញោមប្រុសស្រីហើយនៅប្រគេនលោកបងលោកអូនថាខ្មែរយើងពេលដើមអត់មានបែបហ្នឹងទេអត់មានវប្បធម៌មើលគ្នាហើយត្រូវស្ដីថាម៉េចបន្ទោសថាម៉េចចាប់ចំណុចយ៉ាងម៉េចខ្មែរយើងអត់មានហ្នឹងទេដល់ពេលគេត្រូវការបែកបាក់ខ្មែរគេបង្រៀនខ្មែរឲ្យបតែបន្តគ្នាអញ្ចឹងតាមភូមិបតែបន្តគ្នាអញ្ចឹងអង្គុយតាណាចាប់ទោសគ្នាតាហ្នឹងខ្វះតានេះអន់តានេះអាក្រក់តានេះញោមដល់ពេលយើងមានតកែវភ្នែកបែបហ្នឹងយូរយូរទៅធ្វើពូជសាសយើងចេះតែឆ្លោះគ្នាហើយក៏បែកគ្នាទៅបែកគ្នាខ្ទេចមកដល់ពេលឥឡូវយើងសល់តែ4 5នាក់បែកគ្នាទៀតអត់ខ្ញុំល្មមបែកគ្នាទៀតអត់ប្រហើយហ្មងហីប្រទេសសល់ប៉ុណ្ណឹងរកប្រហើយប្រទៅមិនទុកអីទេឬក៏រត់រកគ្នាខ្ញុំសពថ្ងៃប្រទេសសល់ប៉ុណ្ណឹងពលរដ្ឋសល់ប៉ុណ្ណឹងសល់ពីពលខ្មែរក៏ហ្មងគួររត់រកគ្នាឬក៏ប្រហើយហ្មងប្រហើយហ្មងអស់វេនកម្មហ្មងដូច្នេះតម្លាក់ចេញតែញោមញោមណាមានក្នុងពេលឥឡូវតម្លាក់ចេញយើងចាប់ផ្ដើមកែវភ្នែកថ្មីសលឹងគ្នាលុះតែសលឹងដើម្បីកែប្រែចាំសលឹងដូចមកវត្តអញ្ចឹងណាបើសលឹងដើម្បីជួយចាំមកសលឹងក្នុងកែវភ្នែកអញ្ចឹងល្អវត្តអញខ្វាយនៅគួរជួយមិនណាទៅសួរសម្ដេចមើលពុទ្ធិកៈខ្វាយសលឹងបែបហ្នឹងចាំសលឹងណាញោមបើមិនសលឹងបែបហ្នឹងទេកុំងាកមើលសុខចិត្តដាក់ហួសញោមបើបដោះវប្បធម៌ថ្មីខ្មែរយើងពីដើមមកដូនតាសលឹងគ្នាលុះតែសលឹងដើម្បីជួយចាំសលឹងបើយើងគ្មានចេតនាជួយណាណាទេដាក់ហួសទៅក៏បង្កើតវប្បធម៌ឲ្យចិត្តអង្គុយមើលទោសគ្នាតោះនេះខ្ញុំទី1ដល់ពេលទី2សលឹងក្នុងនៃរៀនសូត្រខ្ញុំដោយអ្នកចូលវត្តហ្នឹងបើនៅក្នុងសាសនាយើងណែនាំថាការចូលជួបប្រសង់ចូលទៅដើម្បីតែស្ដាប់ធម៌ទេអត់មានអីលើសពីនោះទេណាញោមក្រៅតែពីឧបត្ថម្ភវត្តនិងសានសន្តានាធម៌រៀនសូត្រអត់មានអីធ្វើពីនោះទេអត់មែនមកដើររកវត្ថុខ្លាំងស្អីស័ក្តិសិទ្ធិអីអត់មានទេណាអានេះគេហៅថាកែវភ្នែកនាំទៅរកល្ងងសួរនេះសួរនោះរកស្មានស្មានអត់ទេគឺសលឹងក្នុងន័យរៀនបើមកដើម្បីរៀនសូត្រខ្ញុំចាំមកញោមមើលខ្មែរយើងលុះទៅដូរកែវភ្នែកយើងទៅចម្រើនក្តីសុខរបស់អ្នកស្រុកទី3វានៅលើប្រទេសយើងជាទីឈរវាល្អណាញោមដូច្នេះគិតរឿងជាតិដែរណាញោមគិតរឿងជាតិដែរណាយើងប្រទេសប៉ុណ្ណឹងមានគ្នាប៉ុណ្ណឹងបើងើបងើបទាំងអស់គ្នាបើក្រាបក្រាបទាំងអស់គ្នាมันអាចសាសនាទៅផ្សេងអាណាចក្រទៅផ្សេងអត់យ៉ងទេអាកំណត់បែបហ្នឹងកំណត់អន់ថយធ្លាប់ដូចនេះកំណត់អន់ថយពុទ្ធចក្រទៅផ្សេងទៅអាណាចក្រទៅផ្សេងប្រឹងផ្សេងទៅណាមានតែពីរចក្រហ្នឹងផងហើយប្រឹងទៅណាទៀតដូច្នេះយើងតាំងជាតិតាំងសាសនាហ្នឹងបើញោមឧបត្ថម្ភលោកកូនលោកកូនឲ្យរៀនឲ្យលោករៀនសង្គមផងតាធរតែមួយមុខហ្នឹងចេះតែសូត្រធរហ្នឹងតែល្ងង10គុណគឺពិបាកហ្មងជាបន្ទុករបស់ជាតិហ្មងដូច្នេះសាលារបស់យើងមិនមែនរៀនតែធម៌ពុទ្ធសាសនាមួយណាមែនទេញោមមែនទេបើកូនកូនរបស់ញោមនេះណាមិនចេះមកដឹងទេនៅជាលោកដោយនៅទីជាតិទឹកដោយអត់មានជួយអ្វីដល់ស្រុកបានទេក្រៅពីរឿងបន្ទុកថែមដូចយើងមានកូនក្នុងគ្រួសារឲ្យដបោកូនល្ងងអញ្ចឹងអត់បានជួយម៉ែឪទេមានជួយផ្ទះទ្រូងស្រុកយើងហ្នឹងឲ្យតែសម្បូរល្ងងច្រើនគ្មានអីទេបានតែក្រៅតែពីរឿងជួយជួយផ្ដួលជាតិខ្លួនឯងតែប៉ុណ្ណឹងពេលយកទៅឆ្វេងឆ្វេងពេលយកទៅស្ដាំស្ដាំដើម្បីតែផ្ដួលជាតិខ្លួនឯងទេដូច្នេះយើងមិនចង់ឃើញសភាពបែបហ្នឹងកើតក្នុងគ្រួសារយើងទេទេប្រទេសយើងបានជាត្រូវឲ្យលោករៀនសង្គមផងនៅជាលោកក៏ដោយក៏ជាមនុស្សរបស់ពុទ្ធសាសនិកយើងគិតអញ្ចឹងទៅបើថាសឹកទៅវិញក៏សឹកទៅប៉ុន្តែទៅជាអ្នកចេះដឹងមួយជាបញ្ញវន្តមួយហើយណាក៏ពួកលោកមិនភ្លេចវត្តដែរមែនទេញោមក៏មិនដាក់លក្ខខណ្ឌណាបួលរហូតមិនកើតមានសឹកមានបួសអញ្ចឹងបួលរហូតមិនកើតញោមបួលរហូតមកកូនប្រុសហើយយ៉ាងអង្គណាដែលលោកនៅបានរហូតសាទរលោកទៅលោកនៅជានិរន្តរ៍នៅជាមនុស្សមានបានដូចសម្ដេចអញ្ចឹងប៉ុន្តែសម្ដេចលោកវល់អាត្មាសឹកដែរលោកថាបើចង់សឹកចាំលោកសឹកដែរដល់ថ្ងៃណាលោកសឹកអត់ហ៊ានសន្យាមួយលោកបងតែសន្យាហ្នឹងតែសយបាទថ្ងៃមុនបៀសផ្្លាត់សន្យាមួយលោកម្ដងបៀសផ្្លាត់នឹងគិតតាន់សម្ដេចថាបើសឹកសឹកចុះប៉ុន្តែចាំកណាសឹកដែរហើយដល់កាលសម្ដេចសឹក សំណាងមិនបានឆ្លោយពីលោកណាញោមហាកុំកុំកុំជាប់លក្ខខណ្ឌនឹងពេកអាត្មាពិតជាយល់សម្រាប់ញោមណាដែលអភិធម្មរៀនសេពគប់ធម៌វិន័យណាគាត់តែងប្រាថ្នារំពឹងវិខុសាមណេរដែលប្រតិបត្តិល្អមានសិលបរិសុទ្ធហើយទៅនៅពៀនកងាកក្រោយមែនទេញោមញោមរំពឹងបែបហ្នឹងទេប៉ុន្តែបែបហ្នឹងមិនមានទាំងអស់ទេជាធម្មជាតិត្រូវតែមានតិចប៉ុន្តែក្នុងនាមជាពុទ្ធសាសនិកមួយមានការទទួលខុសត្រូវមានការយល់ដឹងខ្ពស់ទទួលយកទាំងអស់តួនាទីរបស់អាត្មាអញប្រសិនបើលោកកូនមកនៅក្នុងទីនេះណាមិនត្រូវទៅឲ្យលោកល្ងងទេបើលោកល្ងងគឺជាកំហុសរបស់ម៉ែឪពុទ្ធសតកូនរបស់ញោមទេនេះទោះបីពាក់ចពោសកូនរបស់ញោមថាញោមប្រឹងឲ្យទៅណាសកូនរបស់ញោមនោះញោមបន្ទោសទៅណាសកូនរបស់ញោមបើញោមក្រាន់បើយកទទួលមានតាមផ្ទះទៅមិនឲ្យសាលាពុទ្ធកៈទូមានអីមែនទេញោមញោមយកទទួលមានតាមផ្ទះបានទេទូមានរៀងខ្លួនទៅបាច់បង្កើតសាលាទៅអីអានោះបើយើងក្រាន់បើណាញោមដូច្នេះអាត្មាកំពុងនិយាយអំពីសុភមង្គលទី3របស់ពួកអ្នកស្រុកយើងលុះទៅស្រុកយើងស្រួលញោមអត់មិនមកពីអីផ្សេងទេណាឥឡូវនិយាយរឿងកម្មផលឲ្យញោមស្ដាប់បន្តិចប្រហែលជាចង់យល់ពីរឿងកម្មផលញោមមានអ្នកខ្លះគាត់មកសួរអំពីរឿងថាដូចប្រទេសយើងខ្មែរយើងវត្តសាស្ត្រចេះតែត្រូវគេធ្វើបាបរហូតបើនិយាយពីជីវិតឯកជនវិញខ្ញុំកណានោះមានរឿងអយចេះចំញោមដើរសួរអ្នកស្រុកសិនណាមិនមានរឿងរឿងរបស់អ្នកស្រុកបើប្រមូលដាក់បាវវិញម្នាក់10បាវបើប្រមូលជុំគ្នាណាហើយម្នាក់ម្នាក់តែងយល់ថាខ្លួនឯងនោះគឺថាលំបាកជាងគេក្នុងផែនដីនោះមែនអត់ញោមម្នាក់ម្នាក់តែងតែគិតថាខ្លួនឯងទុកអាមានរឿងខុសគេគាត់ឯងមកផែនដីអ្នកណាក៏មានរឿងចឹងដែរញោមបើនិយាយអំពីដំណើរកម្មផលមានក្តីទុកមួយចំនួនគឺជាទុកដែលយើងមិនអាចបដិសេធបានយើងកើតមកត្រូវតែទុកចឹងហ្មងញោមដូចកំណើកើតមកក្រអញ្ចឹងណាក៏មិនមែនជារឿងចៃដន្យទេណាកើតមកជួនកាលរកតែមុខឪពុកម្ដាយមើលសឹងមិនឃើញហ្មងមានទេបែបហ្នឹងញោមដែលឃើញកូនខ្លះកើតមករកម៉ែឪឃើញទេដែលមានទេមិនមែនជារឿងចៃដន្យមិនមែនជារឿងអយុត្តិធម៌ស្អីដែលធម្មជាតិវាឲ្យទេសិតតែទៅតាមដំណើរហេតុផលញោមដែលឃើញអ្នកខ្លះគាត់កើតមកហើយសត្វតែមានម៉ែឪគេនៅវត្តជំនាញសាច់ញាតិគេតិចតិជុំកើតមកសឹងថាគេមិនបាច់ធ្វើអីក៏រស់បានដែរណាសុខស្រួលទៅលោដែលឃើញបែបនោះទេក៏មិនមែនជារឿងចៃដន្យដែរញោមក្តីសុខក្តីទុក្ខមួយចំនួនណាអត់អាចបន្ទោសពុទ្ធសាសនាបន្ទោសព្រហ្មញ្ញឬបន្ទោសប្រទេសយើងទេហើយក៏មិនអាចបន្ទោសម៉ែឪដែរគឺពួកយើងពំនាំវាមកហ្មងតាមដំណើរកម្មផលណាក្តីទុកមួយចំនួនគឺថាស្អិតមកជាមួយនឹងឯងមកដូចក្អែលជាប់កកយើងមកពីអឿយមកមកពីនឿយមកមកគឺបែបនោះមកកើតមកពីកលវិការទៅកើតមកអត់គ្រប់ទឹកទៅកើតមកទៅចំកដាលម៉ែឪលែងលះគ្នាអញ្ចឹងទៅកើតមកចំកដាលញាតបែកបាក់គ្នាបាត់អស់ទៅកើតមកចំសម័យខ្មែរក្រហមអញ្ចឹងមកកើតមកចំសម័យគេមានរោគអញ្ចឹងទៅញោមអាទាំងអស់ហ្នឹងទៅរកបន្ទោសណាបានអត់មានកូនកូនណាដែលបន្ទោសម៉ែឪថាកើតមកក្រខឹងម៉ែឪដែលមានទេញោមមិនទៅច្បាច់កកូនឯងកើតមកអញវិចមាសមកផងដំណើរកម្មផលណាបើកើតមកវិចមាសមកនឹងចាំបន្ទោសញោមសត្វលោកទាំងឡាយវាប្រព្រឹត្តទៅតាមអំណាចហេតុរបស់វាខាងដើមមកមានក្តីទុកមួយចំនួននោះមិនមែនអ្នកណាមួយដាក់ឲ្យយើងទេណាគឺពួកយើងសាងវាមកអញ្ចឹងហ្មងក្នុងពុទ្ធសាសនាបង្រៀនអញ្ចឹងប៉ុន្តែមានក្តីទុកមួយប្រភេទទៀតមិនមែនមកពីជាតិក្រោយទេណាញោមដូច្នេះឲ្យតែមានរឿងកុំចេះតែគិតមកពីជាតិជាតិខ្មែរយើងធ្វើបាបកម្មអីណោះបានជាឥឡូវគេធ្វើបាបម៉េះឆ្លោះគ្នាបែកគ្នារត់ចោលស្រុកគេធ្វើបាបមកក្រោយប្រទេសតូចប៉ុណ្ណឹងគេឈ្លានពានឈប់មានញោមម្នាក់នោះគាត់លបសួរអាត្មាថាហេតុអីបានខ្មែរយើងគេឈ្លានពានឈប់អញ្ចឹងធ្វើបាបអីអាត្មាប្រាប់គាត់ថាគ្មានធ្វើបាបអីទេមកពីញោមឯងឲ្យគេឈ្លានពានញោមរឿងចង់វាមិនមែនរឿងបាបកម្មទេណាញោមក្តីទុកមួយចំនួនវាកើតចេញអំពីប្រយោគវិបត្តិរបស់យើងឥឡូវវាតាក់ទងរឿងការប្រព្រឹត្តរឹកពីរបស់យើងឥឡូវនេះអាត្មានិយាយឆាប់យល់អូថបើខ្ញុំកុំគិតដល់រឿងរៀនណាឲ្យទៅរត់មករកលោកដឹងតែមករកសួរខ្នែជ្រូកឧទាហរណ៍ណាឲ្យតែមើលវត្តរកតែខ្នែជ្រូកឯបរិស័ទហ្នឹងមិនដែរចេះបង្កើតសាលារៀនយ៉ាងម៉េចដល់ពេលលោកកូនបួសទៅលោកល្ងងលោកមិនដឹងទៅរៀនសូត្រឯណាសិតតែគ្រូមកហ្នឹងល្ងងទាំងអស់ខ្ញុំសម័យមួយស្រុកយើងសៀមរាបទៅជាអីវិញស្រុកយើងមួយអាត្មាឧទាហរណ៍ខ្ញុំអ្នកសៀមរាបណាកុំប្រកាន់ឧទាហរណ៍ថាបើមកស្រុកមកខេត្តរតនៈចេះអសមួយម៉ានផងសម័យមួយស្រុកកាត់អីអានោះកាត់ចេញបាបកម្មទេខ្ញុំបាបកម្មអីនោះបានខ្មែរយើងល្ងងយ៉ាងហ្នឹងអានោះបាបកម្មដែរមែនបាបកម្មអីនោះបានមានមាសហើយមិនចេះចាយទៀតមិនចេះអាប់លុយបាបកម្មអីនោះមានលុយហើយមិនដឹងចាយយ៉ាងម៉េចបាបកម្មអី ញោមរឿងទុកមួយចំនួនណាដែលវាកើតក្នុងស្រុកយើងណាវាមិនមែនពាក់ព័ន្ធរឿងបាបបុណ្យអីទេណាញោមវាពាក់ព័ន្ធនឹងយើងរស់នៅនឹងយើងប្រតិបត្តិមិនប្រយោគវិបត្តិតាមធម៌គេហៅថាប្រយោគវិបត្តិការផ្គងជីវិតនឹងបខុសតំណងយើងខ្ជិលគ្រាន់តែធម៌ខ្ជិលមួយល្មមផ្លាញ់ខ្មែរបាត់ចាំបាច់ដាក់ធម៌ផ្សេងនេះញោមគ្រាន់តែធម៌ខ្ជិលមួយផ្លាញ់ខ្មែរបាត់ឧទាហរណ៍ឧទាហរណ៍សាលាពុទ្ធិកៈញោមក៏ឧបត្ថម្ភមួយកសាងលុយអស់រាប់លានសាប់លោកនាំគ្នាបង្កើតធម៌មួយធម៌ខ្ជិលដាក់តានងមួយទៅមិនដែរញោមពុទ្ធិកៈទៅមុខឯងដាក់តែមួយរលាយមកហើយពាក់ព័ន្ធនឹងបាបកម្មអត់អត់ទេហេតុអីនោះបានជាខ្មែរយើងឆ្លោះគ្នាមិនឈប់បាបកម្មអីថាមកវិញញោមយចិត្តឆ្លោះគ្នាមានមកបាបកម្មអីទេញោមមូលហេតុដែលនាំឆ្លោះគ្នាទី1គឺមិនចេះរៀនសូត្រមិនចេះស្ដាប់ហេតុផលមិនចេះព្យាយាមយល់មិនចេះរកដំណោះស្រាយខ្វះសមានធម៌ខ្វះការសាបជាប់ខ្វះការយល់ចិត្តខ្វះការហើរោគអញ្ចឹងញោមនិយាយដល់រឿងនោះឃើញរឿងទេសនាហ្នឹងនិមន្តលោកមកពីឆ្ងាយឆ្ងាយទេផងណាពួកបើញោមទៅមុនអ្នកព្រៃវែងអ្នកព្រៃវែងអាចឆ្លោះអ្នកសៀមរាបឆ្ងាយពីគ្នាទៅខ្វះការរាប់អានញោមដឹងថាស្ដេចធ្វើអង្គរវត្តស្ដេចអង្គណាអត់អង្គរវត្តយើងរាល់ថ្ងៃនេះស្ដេចជ័យប្រមាណទីសូរិយប្រមាណទី2ព្រះអង្គមិនខ្លាំងអីទេញោមប៉ុន្តែព្រះអង្គកែកៅហៅការរួបរួមញោមដែលទៅជាងហាងត្បូងនេះជាងប្រាសាទហាងត្បូងឃើញមេតបមកជួរទេមេតបទី1ទី2ទី3មួយស្ដេចណាតយេនត្រវរម័នស្រីវេរត្រវរម័នអីហ្នឹងក្រុមលោកណាញោមស្ដេចសូរិយវរ្ម័នទី2ព្រះអង្គប្រកែអីក្នុងនាមជាអ្នកដឹកនាំប្រកែហៅការរួបរួមប្រកែបញ្ចុះបញ្ចូលទេលើវាដូចជាគណៈកម្មការវត្តប្រកែហៅអ្នកស្រុកឲ្យមកវត្តចឹងណាដូនតាយើងប្រកែនោះបានគាត់ខ្លាំងដល់ពេលគេចង់ធ្វើបាបគាត់មិនដឹងធ្វើម៉េចគេបញ្ចូលមនោគមឲ្យយើងមើលទុកគ្នាចេះឲ្យឆ្លោះគ្នាចេះហើយក៏បែកនេះអស់ទៅតន់ទេខ្ញុំតន់ទេរឿងហ្នឹងដូច្នេះបើយើងនិយាយអំពីសុភមង្គលរបស់ស្រុកទេយើងគឺជាមូលដ្ឋានធំណាស់លុះតែស្រុកយើងនឹងมันមានរឿងបានយើងវាសុខដែរដូច្នេះខ្ញុំចាប់ដើមទម្លាក់កំណត់កំណត់អន់ថយចេញណាអាកំណត់ថាត្រូវបួសបួសរហូតអានេះក៏ជាកំណត់អន់ថយដែរបើថាពុទ្ធចក្រត្រូវពុទ្ធចក្រដីដឡែកអាណាចក្រអាណាចក្រដីដឡែកបែបហ្នឹងក៏ជាកំណត់អន់ថយដែរយើងអត់ចង់ហើយយើងគិតបែបបែបទលាយបន្តិចបែបទលាយយ៉ាងម៉េចថាបើលោកកូនលោកកូនអស់នេះលោកនៅបួសរហូតនិស័យបើលោកល្អក៏លោកបួសចោះសាទរលោកតែថាបើលោកត្រូវទៅវិញត្រូវតែទៅជាបញ្ញវន្តមិនឲ្យមិនឲ្យលោកនៅហើយមិនរៀនទេមកវិញត្រូវមកជាបញ្ញវន្តណាត្រូវតែជាអ្នកចេះផ្នែកអីមួយមិនបានជួយជាតិកុំជាបន្ទុករបស់សង្គមខ្ញុំខ្ញុំគិតបែបហ្នឹងបានទេគិតបែបហ្នឹងបានអត់ខ្ញុំធ្វើបន់មួយមនុស្សគិតយ៉ាងដែរខ្ញុំកុំគាត់កុំដើរសួរថាកណាដាក់បាយតាណាមួយចានដាក់ទៅឲ្យកើតទេវតា6 7ជាន់កុំអាត្មានិយមដល់ប៉ុណ្ណឹងពេកទេខ្ញុំយើងធ្វើបន់ក្នុងកំណត់ថាម៉េចយើងមិនចង់ឃើញពូជសាសន៍យើងលំបាកទេដូច្នេះចំពោះអង្គណាដែលច្បាស់លាស់ក្នុងសាសនានិស័យល្អឲ្យលោកទៅទៅសាទរក្នុងន័យជាអ្នកបួសអ្នកអប់រំតែបើលោកត្រូវត្រឡប់មកវិញក៏ដោយអាត្មាត្រូវធ្វើយ៉ាងម៉េចមិនឲ្យលោកកូនអស់ហ្នឹងលោកលវងទេត្រូវតែបូជាពួកបញ្ញវន្តឲ្យលោកចេះធ្វើយ៉ាងបានអត់ខ្ញុំធ្វើយ៉ាងបានទេកុំកុំវាប់ឡើងបដើមតែពីរឿងខ្លួនឯងដាក់ល្មិចឲ្យដាក់ម្ដងហើយស្រាប់កើតប្រពន្ធបានហ្មងកុំគិតបែបនោះណាបើយើងគិតតែចង់គ្រប់គ្នាអាលីឲ្យពុទ្ធិកៈនេះឲ្យតែខ្ញុំគិតយ៉ាងគ្រប់គ្នាពុទ្ធិកៈហ្នឹងគឺអាលីហើយផ្ដាំលំចាស់ទេសនាក្រោយផងណាគេលោនៅខ្សែអត់ហ្នឹងយូរបើទេសនាក៏បបួលអ្នកស្រុកទៅឋានសួគ៌តែបួលបែបហ្នឹងពុទ្ធិកៈចោលហើយខ្ញុំសាក់បិឆោតពួកគាត់មើលបិឆោតណាធ្វើគាត់ឲ្យល្ងងបិឆោតថាដាក់តែនេះបន្តិចទៅឋានសួគ៌ម្នាក់ម្នាក់មានកំណត់រត់ចោលស្រុកទាំងអស់ដូច្នេះគ្មានអាណាគិតប្រយោជន៍រួមទេបង្រៀនមនុស្សឲ្យគិតខ្លួនឯងគិតតែខ្លួនឯងសុទ្ធគ្មានណាគិតប្រយោជន៍រួមសាលាហ្នឹងក៏ដួលដែរដូច្នេះបង្រៀនឲ្យគាត់លះបង់វិញបង្រៀនឲ្យលះចេះការធ្វើបុណ្យទាំងឡាយមិនរំពឹងត្រូវបានមកខ្លួនទេទោះបីគ្មានអានិសង្សអញធ្វើដែរញោមបើធ្វើបុណ្យមានអានិសង្សធ្វើអត់មើលទៅញោមពីដើមមកច្រឡំថាធ្វើបុណ្យមានអានិសង្សច្រើនណាស់ស្អាឥឡូវលោកទេសនាគេថាធ្វើបុណ្យមិនចាំបាច់បានអានិសង្សទេអត់អានិសង្សធ្វើបុណ្យទេសាកចិត្តអ្នកសៀមរាបតិចញោមអត់អានិសង្សធ្វើបុណ្យអត់មិនតើមានអានិសង្សទេបើយើងគិតដល់រឿងអានិសង្សយើងលែងជួយវត្តណាពួកបច្ចុប្បន្នយើងនឹងឃើញអានិសង្សស្អីត្រូវបានមកយើងទេឃើញតែការអស់មែនអត់ញោមនិយាយត្រឡប់មកវិញណាមិនចង់ឲ្យញោមវែងឆ្ងាយពិបាកយល់ចេះក្តីសុខរបស់ របស់ញោមរាល់គ្នាទី3វានៅលើពួកយើងនេះសាងប្រទេសនោះវានៅសុភមង្គលឬក្តីសុខទី4របស់ពួកអ្នកស្រុកវានៅណាញោមវានៅលើចិត្តរបស់ញោមរាល់គ្នានោះវាស្រស់ស្រាយញោមញោមមកជាការពិតទេមានពេលខ្លះទោះបីយើងមិនមែនជាអ្នកមានបានមិនមែនជាអ្នកស្អីនៅវិណាដែរប៉ុន្តែពេលស្ដីត្រូវការរបស់យើងជាឃុំក្រងបានសុខឯផ្លូវចិត្តញោមរស់នៅសុចរិតញោមរស់នៅមានប្រព័ន្ធណាញោមអាចត្រេកអរប្រព័ន្ធនឹងបានមិនចាំបាច់បង្កើតតណ្ហាហើយត្រូវទៅធ្វើបាបអ្នកដទៃទេបែបនោះមានក្តីសុខទេដូនតាយើងវាដើមមានតែពីងទឹកក្រោយផ្ទះមានតែស្រែមហិកតាមានតែនងតាមលបងផ្ទះមិនក៏គាត់រស់នៅសុខសាន្តបានធ្វើផ្ទះបាច់មានលបងក៏បានដែរពីដើមចុះមកដល់ពេលឥឡូវយើងមានបានប៉ុណ្ណឹងស៊ីវិល័យលើគាត់ប៉ុណ្ណឹងមិនក៏រួមមានសុខសោះវាពាក់ព័ន្ធរឿងចិត្តទេណាញោមខ្ញុំយល់ទេត្រង់ហ្នឹងក្តីសុខរបស់មនុស្សវាពាក់ព័ន្ធរឿងមានទ្រព្យពាក់ព័ន្ធរឿងបង្កើតតំណែងល្អមួយមនុស្សពាក់ព័ន្ធរឿងទីឈររបស់ពួកគេនោះវាអត់មានបញ្ហាប្រទេសនោះវាសុខសាន្តពាក់ព័ន្ធនឹងផ្លូវចិត្តរបស់ពួកគេចេះឃុំក្រងដល់ពេលក្តីសុខទី5របស់ពួកមនុស្សពាក់ព័ន្ធរឿងកុសលនេះណាញោមពាក់ព័ន្ធរឿងការធ្វើបុណ្យកុសលនេះព្រោះសត្វលោកទាំងឡាយវាអត់មានអីទីពឹងទេវាមានតែកុសលហ្នឹងទេកំណើតកើតជាអីចិត្តអីមានតែកុសលហ្នឹងទេជាអ្នកចាត់អត់មែនកើតដោយចៃដន្យណាគ្មានព្រះណាមកអង្គុយពូតយើងទេណាញោមអញ្ចឹងបានអាត្មានិយាយខាងដើមថាបើគេកើតមកស្ថានភាពបែបណាអត់មានណាមួយពូតយើងមកអញ្ចឹងទេដំណើរដែលញោមសាងរាល់ថ្ងៃនេះវាពូតយើងអ្វីដែលញោមសាងរាល់ថ្ងៃអានឹងឯងដែលពូតញោមឲ្យទៅជាស្អីជាស្អីណាញោមតោះនេះញោមអាត្មាឧទាហរណ៍ងាយងាយទេឆាប់ឆាប់យល់ឧទាហរណ៍បើញោមនៅក្មេងនិស័យរបស់ញោមលេងតែដីគ្មានអាណាបដៅបានលេងតែដីដីតែដីខ្ជិលច្អូសខ្ជិលរៀនញោមមើលដើមទី10 20ឆ្នាំក្រោយញោមសម័យមើលមនុស្សម្នាក់ហ្នឹងគាត់ទៅជាអីញោមមកក្មេងម្នាក់ណាដែលចំណូលតែលេងដីអានាលដីមកឲ្យគាត់ឈ្នះខ្ជិលច្អូសសាឡាមចូលមិនរៀនខូចខលបដៅបាន10 20ឆ្នាំក្រោយញោមមើលញោមព្យាករពីអនាគតគាត់គាត់ទៅជាអីសុខទេញោមសុខទេជីវិតរបស់គាត់សម័យមើលងងឹតទេដំណើរពួកយើងចង់ណាញោមមិនមែនបានមកក្នុងសភាពឥឡូវដោយសារអ្នកណាមកអង្គុយពូតយើងតាមតែចិត្តណាពូតឲ្យក្រពូតឲ្យមានពូតឲ្យខ្មៅសពូតឲ្យល្ងងមិនមែនបែបនោះទេដំណើរដែលញោមសាងក្នុងពេលឥឡូវនេះអញ្ចឹងបានថាមានតែកុសលនេះទេញោមដែលជាអ្នកពូតបដុំញោមតន់ទេញោមឥឡូវអញ្ចឹងខ្ញុំកណាអាត្មាភាពមកទេសនានេះតាមពិតទៅមានបំណងនិយាយអំពីកំណត់សង្គមទេមិនប្រាថ្នានិយាយអំពីធម៌ទេលោកម្ចាស់គ្រប់ព្រះអង្គញោមប្រុសស្រីទាំងអស់គ្នានៅក្នុងធម្មជាតិនេះតែញោមដើម្បីឲ្យលទ្ធផលមួយធំដុំកើតឡើងហើយតាំងនៅបានណាលុះតែអាស្រ័យគោលការណ៍4ឥឡូវខ្ញុំកណានិយាយអំពីសាលាទៅចុះដើម្បីឲ្យសាលាមួយស្ថាប័នមួយអង្គការមួយសមិទ្ធផលស្អីមួយដែលវាកើតឡើងធំធំលុះតែគោរពច្បាប់4យ៉ាងញោមដើម្បីបានលទ្ធផលធំអីមួយណាដើម្បីបានជាលទ្ធផលធំដុំអីមួយលុះតែគោរពច្បាប់4យ៉ាងអត់អា4យ៉ាងនេះគឺមិនបានទេចង់ឲ្យពុទ្ធកវិទ្យាល័យរបស់យើងតាំងនៅ100ឆ្នាំចេះតែចម្រើនទៅចម្រើនទៅលុះទៅគោរពច្បាប់4យ៉ាងអត់អា4យ៉ាងនោះអត់បានទេទី1ញោមគឺការរួបរวมញោមហៅការរួបរวมញោមញោមមើលធម្មជាតិក្នុងរាងកាយយើងជាមួយអាត្មាប្រៀបធៀបផ្លូវធម៌ញោមស្ដាប់ណាពីក្បាលដល់ចុងជើងរបស់យើងប្រកបដោយធាតុ4មានធាតុទឹកធាតុដីធាតុភ្លើងខ្យល់ញោមអា4យ៉ាងហ្នឹងមិនអាចអត់គ្នាបានទេណាអត់តែមួយគឺដួលទាំងអស់លុះតែមានគ្រប់ទាំង4ទើបអាចទៅរួចញោមមើលដូនតារបស់យើងនៅពេលដែលគាត់ចង់ធ្វើប្រាសាទមួយឲ្យវាគង់នៅបានយូរគាត់ត្រូវរកធាតុទឹកធាតុដីហ្នឹងឲ្យវានៅក្បែរគ្នាព្រោះវារុញច្រានជាបច្ច័យដល់គ្នានឹងគ្នាដូចគ្នាតែញោមរាងកាយរបស់យើងញោមខ្វះតែអីមួយក្នុងខ្លួនរបស់ញោមខ្វះតែអីមួយគឺដួលហ្មងដើម្បីឲ្យស្អីមួយតាំងនៅបានយូរចេះតែទៅមុខលុះតែអាស្រ័យការរួបរวมដូច្នេះត្រូវតែមានការហៅរោគចង់ឲ្យសាលាពុទ្ធកៈយើងទៅបានយូរនេះញោមលុះតែគណៈគ្រប់គ្រងបកកែហៅរោគខ្វះធម៌ការរួបរวมមួយទៅមិនរួចទេនេះញោមដូច្នេះយើងចេះប្រើមនុស្សណាទាំងអ្នកល្ងងទាំងអ្នកឆ្លាតទាំងអ្នកបានរៀនទាំងអ្នកមិនបានរៀនទាំងបរិស័ទយល់ដឹងនិងមិនយល់ដឹងគឺនៅលើចក្ខុវិស័យរបស់អ្នកដឹកនាំត្រូវប្រមូលពួកគេហៅរកពួកគេឲ្យចូលរួមគ្នាខ្វះការរួបរวมគឺទៅមិនរួចទេញោមញោមមករឿងស្រុកយើងក៏អញ្ចឹងដែរណាយើងមិនអាចរៀនធម៌ឲ្យក្បត់ចោលស្រុកទេណា มันអាចសូត្រនមោតស្សៈអញ្ចឹងឲ្យអង្គុយតែបិទភ្នែកអញ្ចឹងណានាធ្វើអីក៏ធ្វើទៅมันអាចធ្វើអញ្ចឹងបានទេมันត្រូវដកខ្លួនថាបើយើងពុទ្ធសាសនាអញ្ចឹងអ្វីៗគ្រប់យ៉ាងត្រូវបំភ្លេចចោលមិនបាច់រកយុត្តិធម៌មិនបាច់រកខុសរកត្រូវឲ្យគេធ្វើអីតាមចិត្តมันអាចធ្វើអញ្ចឹងទេណាអត់ទេជាតិមួយនេះมันអាចអត់សាសនាទេសាសនានេះអត់មានជាតិអត់បានទេញោមមកសម័យខ្មែរក្រហមយើងមានសាសនាទេក្រែយើងមានពុទ្ធសាសនាដែរដល់ពេលខ្មែរក្រហមកើតឡើងស្រុកយើងកើតអីពុទ្ធសាសនាយើងទៅរួចទេអត់ទេញោមរកតែអ្នកបួសមិនបានផងដូច្នេះដើម្បីឲ្យក្តីចម្រើនមួយធំធាត់ទៅបានណាអង្គទី1ដែលមិនអាចបត់បានគឺការហៅការរួបរួមញោមអត់មានធម្មជាតិអីមួយដែលវាមានលទ្ធផលឲ្យខ្វះការរួបរួមទេខ្មែរយើងកុំចាញ់មโนគមគេណាកុំបដោះអវបធរថាអូមានតែម្នាក់ទៅធ្វើទៅតែម្នាក់នឹងខ្លាំងខ្លាំងណាញោមអានឹងគឺចាញ់កលគេអត់មាននរណាមួយខ្លាំងទេមានតែទាំងអស់គ្នាទៅវាខ្លាំងដូច្នេះកុំបង្កើតទម្លាប់វប្បធម៌ផ្អែកទៅលើម្នាក់ម្នាក់ណាអវប្បធម៌ផ្អែកលើនៅនេះបកែនៅនេះមិនបកែអញ្ចឹងអត់ទេញោមត្រូវអាស្រ័យគ្នានឹងគ្នាมันអាចអត់គ្នាបានទេដើម្បីឲ្យមានលទ្ធផលអីមួយធំដុំច្បាប់ដែលនាំឲ្យលទ្ធផលនឹងកើតឡើងគឺការរួបរួមដូច្នេះសាលាយើងតាំងនៅបានយូរលុះតែយើងជួយគ្នានិយាយសួរស្ដាប់បើញោមឈប់ជួយសាលាពុទ្ធកៈទៅទេអត់ទេញោមអត់ទេញោមអង្គទី2ដែលនាំឲ្យលទ្ធផលធំកើតឡើងណាដើម្បីឲ្យលទ្ធផលមួយទៅមុខបានអង្គទី2គឺយ៉ាងម៉េចគឺអាចចំណែកទាំងប្រមាណដែលហៅមករួមរួមហ្នឹងវាត្រូវតែមានវប្បធម៌ចងជាប់គ្នាវាមានជាតិជាប់គ្នាញោមគេហៅសមានធម៌ណាញោមដែលឃើញតុកទូកអីដែលគេរួចរៀបឲ្យវាតាំងនៅបានដោយសារវាមានងាំឈើទាំង2ទាំង3ហ្នឹងវាគុំចូលគ្នាវាខំគ្នាទៅវាឈរបានខ្មែរយើងអន់តែត្រង់ហ្នឹងណាញោមជួនកាលប្រមូលមនុស្សបានហើយប៉ុន្តែអត់ចេះអត់បច្ចេកអបញ្ចូលមនោគមឲ្យពួកគាត់ស្រឡាញ់គ្នាខ្វះអាហ្នឹងហ្មងខ្ញុំកណាក៏ធ្លាប់ធ្វើគ្រូបង្រៀនក៏ធ្លាប់ធ្វើនាយកសាលាការរៀនសូត្រដែរប្រមូលមនុស្សមកបានហើយប្រមូលបរិស័ទមកបានហើយមានអ្នកជួយឧបត្ថម្ភហើយប៉ុន្តែអ្វីដែលអន់ផុតគឺខ្មែរយើងខ្វះវប្បធម៌ចងចិត្តនេះអត់បច្ចេកបញ្ចូលមនោគមឲ្យមនុស្សស្រឡាញ់គ្នារស់នៅសោះអង្គើយគ្នាយ៉ាងដូចអត់មានបេះដូងអត់មានស្លើមអញ្ចឹងទីផុតបែកបាក់គ្នាដួលទៅវិញណាដូច្នេះដើម្បីឲ្យលទ្ធផលធំដុំមួយកើតឡើងលុះតែខ្មែរយើងចេះផ្សារភ្ជាប់ពួកគាត់ដែលអង្គុយក្បែរគ្នានោះឲ្យស្រឡាញ់គ្នាញោមមកតាមធម៌របស់ព្រះដើម្បីមនុស្សស្រឡាញ់គ្នាមិនមែនយើងអង្គុយសូត្រណាស្រឡាញ់គ្នាទៅស្រឡាញ់គ្នាទៅរួមគ្នាទៅមិនមែនអញ្ចឹងទេណាដើម្បីឲ្យមនុស្សមួយក្រុមស្រឡាញ់គ្នាទៅបាននោះតែមានការចែកម្លែកការផ្ដល់ឲ្យទេការយល់ចិត្តនិងការផ្ដល់ឲ្យញោមបើយើងខ្វះការផ្ដល់ឲ្យខ្វះការយល់ចិត្តនេះទេមិនស្រឡាញ់គ្នាទេដូនតាយើងពីដើមគាត់ស្រឡាញ់គ្នាដោយសារគាត់ចេះតែមានវប្បធម៌ចែកចែកបាយចែកកចែកនេះចែកនោះដល់ពេលយើងដកធម៌នឹងចេញចេះតែហៅខ្មែររួបរួមប៉ុន្តែខ្វះការឲ្យខ្វះការហៅរកស្រឡាញ់គ្នាមិនកើតញោមបើយើងខ្វះការឲ្យមនុស្សស្រឡាញ់គ្នាមិនមែនស្រឡាញ់ដោយសារយើងហៅថាចូលស្រឡាញ់គ្នាណាចូលរួមរួមគ្នាទៅចង្កឹះមួយបាច់គេកាច់មិនបាក់មិនមែនយើងអង្គុយសូត្រដល់នឹងរាល់ថ្ងៃហ្នឹងស្រាប់តែមនុស្សខ្មែរស្រឡាញ់គ្នាទេណាញោមសូមឲ្យខ្មែរប្រុសស្រីនឹងសុខសាន្តដូចយើងផ្សាយមេត្តាធម៌ព្រឹកៗអញ្ចឹងណាសូមឲ្យពុទ្ធសាសនារុងរឿងចម្រើនសូមអីនោះមិនមែនយើងសូត្រដល់នឹងឲ្យសារខ្មែរយើងចម្រើនដោយសារយើងសូត្រទេដែលវាចម្រើនឬមិនចម្រើនដោយសារយើងបង្កើតវប្បធម៌ឲ្យគ្នានេះបើញោមទេតែឲ្យពុទ្ធកៈអញ្ចឹងណាពួកលោកទាំងអស់ទោះបីថានៅជាលោកឬក៏ហោះសឹកទៅវិញក៏មានមនោសញ្ចេតនាជាមួយអ្នកស្រុកដែរខ្លាយទៅជានិស្សិតបញ្ញវន្តឬជាមន្ត្រីរបស់រាជការមិនអាចលក់ដំកតិទេមិនអាចមិនគិតជាតិឯងទេព្រោះដិតតាមដោយមនោសញ្ចេតនាធ្លាប់ត្រូវជាអីអីគ្នាអញ្ចឹងណាញោមដូច្នេះខ្មែរយើងស្រឡាញ់គ្នាដូចវាកើតចេញពីការយល់ចិត្តគ្នាទេយ៉ាងបានតម្រូវឲ្យមានការស្ដាប់ធម៌ការស្ដាប់ពីរឿងជាតិរឿងសង្គមកុំស្ដាប់តែធម៌តែមួយយ៉ាងណាញោមទេសនាបែបហ្នឹងប្រហែលជាស្ដាប់មិនសូវកើតទេតែមើលញោមអាត្មានិយាយញាប់ពេកតែដឹងញោមនិយាយញាប់ពេកដឹងដែលនិយាយហ្នឹងព្រួយបារម្ភខ្លាចញោមស្ដាប់មិនទាន់ញោមចង់ឲ្យញោមយល់អញ្ចេះចង់ឲ្យញោមរៀនគិតបែបកំណត់អញ្ចេះញោមមនុស្សខ្មែរយើងដើម្បីស្រឡាញ់គ្នាមិនមែនកើតចេញអំពីពួកយើងហៅឲ្យស្រឡាញ់គ្នាទេយើងសូត្រតល់ងាប់ទៀតក៏មិនស្រឡាញ់គ្នាដែរដាក់បានទេញោមតែវាកើតចេញអំពីពួកយើងធ្វើផ្ទាល់តែហ្មងគឺការឲ្យគ្នាការយល់ចិត្តនិងការឲ្យគ្នា នៅពេលណាដែលខ្មែរយើងចេះនិយាយរកគ្នាចេះយល់ចិត្តគ្នាណាមានបេះដូងថ្លើមតែមួយហើយមានអបបធម៌ឲ្យបែបនេះក្តីស្រឡាញ់វាកើតឯងហើយដូច្នេះចង់ឲ្យសាសនាយើងចម្រើនរុងរឿងមិនមែនយើងងើបពីព្រឹកពីព្រឹកហើយអង្គុយសូត្រឲ្យវារុងរឿងទេគឺវានៅលើញោមម្នាក់ម្នាក់ហ្នឹងតើញោមបានផ្ទេរដល់សាសនាតើសាសនាហ្នឹងផ្ទេរអីដល់ញោមសាសនាយើងក៏យ៉ាងដែរបើនៅស្រុកក៏ទៅធ្វើបុណ្យលោកយើងសោះអង្គុយនឹងការអប់រំអ្នកស្រុកពិបាកដែរណាឲ្យអ្នកស្រុកឡាញ់សាសនាបាក់ទេញោមសពថ្ងៃមិនសូវចូលវត្តចូលវត្តអីបើវត្តដូចដើមឈើអញ្ចឹងចូលទៅអត់មានមលុបអីបន្តិចសោះណាក៏មិនកើតដែរដូច្នេះបានជាទូនីតិរបស់ពុទ្ធសាសនាយើងនឹងដូចសម្ដេចបានលើកឡើងអញ្ចឹងទូនីតិរបស់លោកសង្ឃគឺអប់រំអ្នកស្រុកបើយើងមិនផ្ដល់ការយល់ដឹងដល់គាត់គាត់ក៏មិនដឹងជាមរមរចេតនាអីសាសនាមែនទេយំកសាងតែមួយយ៉ាងទៅយូរៗអ្នកស្រុកខ្លាចឃើញតែលោកឃើញតែមេគោរត់បាត់ខ្លាចលោករៃគៀផ្អើលណាញោមចាប់ដើមខ្លាចខ្លះនៅដេកដេកអញ្ចឹងលោកឆាតមកទៅខ្លន់ឃើញឆាតចាប់ដើមខ្លាចខ្លះនៅស្រាវស្រាវខ្លះនៅធ្វើបនយូរហើយមានស្រាវខ្លះនៅឃើញសម្បត្តិឃើញអីផ្ញើចូលអញ្ចឹងមានស្រាវខ្លះនៅមានអារម្មណ៍ស្រាវខ្លះទេដូចថាបបួលទៅបនបនពេកមិនមែនស្រឡាញ់បនប៉ុន្តែពេលបនពេកដូចមិនដឹងមែនខ្ញុំធ្លាប់នៅធ្លាប់ខ្លះនៅបើធ្លាប់មែនអាហ្នឹងមនុស្សម្នាគឺយ៉ាងហើយបើមិនធ្លាប់មិនមែនមនុស្សទេពួកចិត្តបនទាំងឡាយវានៅមានកម្រិតខ្ញុំតន់ទេប៉ុន្តែទោះជាយ៉ាងណាក៏ដោយនៅរក្សាចិត្តណាយើងធ្វើអ្វីដែលវាចាំបាច់ហើយធ្វើតាមទំហំមានពួកបុណ្យកុសលទាំងឡាយជាចិត្តអិសរៈទេបើញោមលំបាកចិត្តកុំធ្វើណាបុណ្យកុសលមិនត្រូវធ្វើទាំងចិត្តលំបាកទេបើលំបាកចិត្តកុំធ្វើសบายចិត្តហើយពេញចិត្តចិត្តអិសរៈចាំធ្វើវាអ្នកណាពិបាកចិត្តឲ្យធ្វើបុណ្យហ្នឹងមិនមែនជាបុណ្យកុសលទេតោះនេះញោមដូច្នេះធ្វើក្នុងទំហំមួយដែលយើងធ្វើទៅរួចបើថាសាលាអញ្ចឹងបើថាយើងមាន10000ខ្មែរយើងចូលប្រហែលដែលថាវាទៅរួចណាកុំធ្វើបុណ្យទាំងលំបាកញោមឆ្លោះគ្នាឲ្យទៅធ្វើបុណ្យកុសលនេះមិនមែនសាសនាទេសាសនាយើងមិនបរៀនអញ្ចឹងទេបុណ្យចេះតែធ្វើទៅអ្នកស្រុកលែងលះគ្នាដោយសាររឿងធ្វើបុណ្យអញ្ចឹងសាសនាណាទៅបរៀនទៅអញ្ចឹងញោមញោមញោមធ្វើកឋិនធ្វើអីអញ្ចឹងឆ្លោះមួយកូនរឿងក្តីរឿងក្តាំរឿងកូនមិនសบายចិត្តរឿងជាពាក់គេញោមធ្វើបុណ្យអីធ្វើអីចុះយូរយូរទៅសាសនារបស់យើងខ្លាយទៅជាសុខត្រូវរបស់កូនអ្នកស្រុកវិញឲ្យតែម៉ែចូលវត្តដូចកូនលែងសบายចិត្តអត់យងទេញោមបុណ្យកុសលត្រូវគ្រប់គ្រងខ្លួនឯងណាបើមិនសบายចិត្តទេកុំធ្វើវាដល់បានទេញោមអញ្ចឹងបានអាត្មាសួរលេងលេងហ្នឹងថាចាប់ដើមស្រាវខ្លះនៅពេលឃើញលោករៃលោកហៅណាបើមិនអីនៅគ្រាន់បើហ្នឹងហើយព្រោះយើងធ្វើតាមទំហំយើងធ្វើតាមទំហំមិនអីទេហ្នឹងហើយយើងធ្វើតាមទំហំណាញោមច្បាប់ទី4ណាដែលនាំឲ្យអ្វីមួយដែលវាតាំងនៅបានយូរវាតអាសមាសភាពទាំងអស់នោះអាស្អីដែលយើងប្រមូលបានទាំងអស់នោះវាយល់ចិត្តគ្នាវាត្រូវរើគ្នាដោយគំនិតនិងទស្សនៈវាត្រូវរើគ្នាដោយបេះដូងវាត្រូវរើគ្នាដោយអនុស្សាវរីយ៍វាមានមនោចេតនាវាមានជាងគ្នាបើយើងអត់ជាងគ្នាទេច្រើនគ្នាអត់ប្រយោជន៍ដែរទេញោមខ្មែរយើងប៉ុណ្ណឹងបើថាអត់មនោចេតនាគ្នាទេអត់ឈឺឆ្អាលគ្នាទេទៅទេហ្មងស្រុកយើងទៅទេហ្មងញោមមកចម្រៀងពីដើមគេច្រៀងថាម៉េចខ្មែរយើងដូនតាសម័យសាធារណរដ្ឋគេច្រៀងថាម៉េចក្តិចចង់ច្រមុះហៀដល់ទឹកភ្នែកក្តិចច្រមុះវាក៏ហៀទឹកភ្នែកវិញខ្ញុំដែលលឺដែលលឺចម្រៀងបែបហ្នឹងវាក៏អាត្មាបួសឲ្យលឺចម្រៀងបានច្រើនវិញញោមដែលលឺសោះចឹងមិនលោកដេកស្ដាប់ចម្រៀងទេប៉ុន្តែវាចេះតែលឺលឺច្រើនវាចេះតែចាំចឹងខ្ញុំដែលលឺចម្រៀងខ្មែរយើងពីបុរាណគេច្រៀងថាម៉េចទេក្តិចចង់ច្រមុះហៀដល់ទឹកភ្នែកដែលលឺទេពាក្យនោះព្រោះហេតុអីព្រោះសរសៃវាជាប់គ្នាគេនិយាយអំពីខ្មែរយើងបើថាមានអាណាមួយមានរឿងម្នាក់ទៀតនៅមិនសុខទេណាញោមបើម្នាក់មានរឿងម្នាក់ទៀតនៅមិនសុខទេញោមមកខ្មែរយើងយ៉ងមែនអត់ខ្មែរយើងយ៉ងមែនអត់ពីដើមណាមិនឥឡូវទេបើមកខាងមានរឿងមកខាងទៀតនៅសុខទេស្រុកយើងត្រូវការអញ្ចឹងត្រូវការបដិវប្បធម៌នឹងឡើងវិញណាញោមបើជាតិរឿងយើងមានរឿងលោកយើងនៅមិនសុខទេបើលោកយើងមានរឿងយ៉ាងបរិស័ទយើងនៅមិនសុខទេបើបរិស័ទយើងមានរឿងសូម្បីលោកសងនៅវត្តក៏នៅមិនសុខដែរញោមយើងយើងយើងមានអានឹងទៅល្អបំផុតញោមអាវប្បធម៌ជាឆ្អាលនេះអញ្ចឹងណាសម្រាប់ញោមបើនិយាយតាមធម៌វិញសម្រាប់ញោមណាដែលសម្រាប់ញោមប្រុសស្រីណាដែលដែលដែលត្រូវការថាឋានសួគ៌អាត្មាច្បាប់អាត្មាប្រាប់ណាឥឡូវនិយាយរឿងឋានសួគ៌ម្ដង ញោមបើញោមចូលក្នុងវត្តអារាមហើយញោមមិនយល់អំពីសាសនាស្អីខ្លះញោមមិនយល់ពីបុណ្យយ៉ាងម៉េចញោមអនុវត្តធម៌ពីរញោមកើតឋានសួគ៌បានហើយដល់ទៅទាន់ណាញោមបើញោមរាប់អានពុទ្ធសាសនាយូរហើយខ្វះការយល់ដឹងមិនដឹងជាយល់អ្វីឥឡូវអាត្មាប្រាប់ណាអ្នកណាអនុវត្តធម៌តែពីរហ្នឹងបានបានណាមិនបាច់ធ្វើអីទេកើតឋានសួគ៌បានទី1រស់នៅគោរពផលប្រយោជន៍ជនដទៃរស់នៅចេះតែខ្លាចប៉ះគេញោមសមាទាននៅនឹងបានក្នុងចិត្តមួយជីវិតរស់នៅក្រោមអារម្មណ៍ខ្លាចប៉ះពៀគេញោមមានតែមួយនឹងបានកើតឋានសួគ៌បានណាញោមមនុស្សបើរស់នៅក្រោមអារម្មណ៍ខ្លាចប៉ះពៀគេលួចគេនេះយើងរស់នៅមានមានមានប្រយ័ត្នខ្លាចក្តៅក្រហាយគេញោមធ្វើនឹងបានទេញោមអ្នកសៀមរាបធ្វើនឹងបានទេបើថាអត់លុយធ្វើបុណ្យលែងបានចូលវត្តឬថាមិនយល់ដឹងអីស្ដាប់ធម៌ចូលធ្វើតែមួយនឹងបានទី1រស់នៅចេះតែខ្លាចប៉ះពាល់គេញោមមាននឹងទេញោមមាននឹងគ្រប់គ្នាទេបើមានបើមិនមាននឹងត្រូវចំណាំមុខទុកណាញោមបើមានតែនឹងមួយហិរិអតបៈគឺនៅនឹងហ្មងមែនទេហិរិធម៌អតបៈធម៌គឺនៅក្នុងចំណុចនឹងតែម្ដងអ្នកណាដែលរស់នៅចេះតែមានអារម្មណ៍ខ្លាចប៉ះពាល់គេតើពួកគាត់ត្រូវលួចគេអត់អត់ទេសម្រាប់នេះទេទៅប៉ះពាល់ប្រពន្ធកូនឲ្យគេជ្រុះគ្នាទេអត់ទេរកស៊ីបោកប្រាស់ទេអត់ទេញោមបើយើងមានតានងមួយសុជីវធម៌សិលធម៌អីនៅទាំងនោះទាំងអស់ការទទួលខុសត្រូវនៅក្នុងដែរញោមបើមានបើញោមរស់នៅក្រោមអារម្មណ៍ខ្លាចប៉ះពាគេអញ្ចឹងញោមបលែងមិនឲ្យចោលអត់មិនឲ្យចាស់វេទនាទៅឯងចិត្តទៅនៅទៅប្តីប្រពន្ធអញ្ចឹងធ្វើបែបហ្នឹងកើតទេដេកដេកដេកផ្ទះលក់ទេម៉ែឪនៅខ្ទមក្រោយទៅកូននៅវីឡាអញ្ចឹងធ្វើចឹងកើតទេអត់ទេព្រោះយើងមានធម៌បែបហ្នឹងញោមញោមមានតានឹងមួយកើតឋានសួគ៌បាននេះមែនទោះបីខ្ញុំអត់លុយចូលពុទ្ធិកាក៏ដោយមិនមែនមានលុយមិនចូលទេបើមានលុយចូលច្រើនល្អបើតែចង់និយាយថាបើខ្ញុំខ្សោះអីមែនតើណាដល់តែមែនតើខ្ញុំខ្សោះមែនតើខ្ញុំជាបរិស័ទមួយដែលរវល់ជាខ្មែរមួយដែលកាន់ពុទ្ធសាសនាដែរតែមិនដឹងជាស្ដាប់ធម៌ស្អីយល់ល្ងងខ្វះទ្រព្យនៅសល់តែរើសចង់ក្រោយមួយដែលអាត្មាប្រាប់ខ្ញុំនៅតែផ្ទះក៏បានដែរតែសមាធម៌សមាទានធម៌អញរស់នៅគោរពផលប្រយោជន៍ជនដទៃមួយជីវិតអាត្មាអញគឺមិនឲ្យប៉ះពាល់គេធ្វើបែបហ្នឹងបានទេខ្ញុំតែមួយគត់ហ្នឹងខ្ញុំមកបើធ្វើយ៉ាងបានគ្រប់គ្នាស្រុកយើងលែងមានចោលបណ្ដោយស្រួលទេខ្ញុំសម័យមកបើធ្វើយ៉ាងបានគ្រប់គ្នាស្រុកយើងមានចោលអត់ខ្ញុំអង្គុយទៅនឹងដាក់កបោបអីចឹងនៅដាក់កបោបជាងអង្គុយនេះក៏បានដែរធ្វើយ៉ាងបានទេខ្ញុំធ្វើយ៉ាងបានទេខ្ញុំធ្វើបានប៉ុន្តែបើមានអ្នកខ្លះធ្វើមិនបានកបោបនៅតែនៅក្បែរដៃដែរមែនអត់យើងពេញចិត្តឲ្យធ្វើយ៉ាងបានគ្រប់គ្នាបើបានយ៉ាងល្អមែនអត់នោះហ្នឹងហើយគេហៅថាការសមាទានណាខ្ញុំយល់ពីសមាទានសិលទេការសូត្រជារឿងផ្សេងសមាទានគឺតម្កល់ចិត្តបើញោមកើតមកបដិញ្ញាអញ្ចឹងទៅហើយសិល5វានៅក្នុងតោះនេះញោមប្រុសស្រីតោះនេះអ្នកណារស់នៅគោរពផលប្រយោជន៍ជនដទៃរស់នៅចេះតែខ្លាចប៉ះគេទំនួលខុសត្រូវណាចេះតែខ្លាចក្តៅគេមានពេលខ្លះសុខចិត្តលំបាកខ្លួនឯងរឿងឲ្យគេក្តៅក៏អត់ដែរចេះតែរស់នៅក្រោមអារម្មណ៍គោរពអញ្ចឹងមួយជីវិតញោមឋានសួគ៌គេស្វាគមន៍ហើយប៉ុណ្ណឹងបើនិយាយក្នុងន័យផ្ទុយណាបើខ្ញុំផ្ទុយពេលនឹងវិញខ្ញុំដើរតួដូចជាព្រឹកវិញឋានសួគ៌ស្វាគមន៍ឯងអាត្មាឧទាហរណ៍ណាខ្ញុំឧទាហរណ៍ថាបើខ្ញុំអង្គុយទៅនឹងថាតាវតឹងចុះណាឧទាហរណ៍ថាយើងអង្គុយទៅនឹងទេវតាទៅចុះសាក់មានម្នាក់នោះដើរមកពីចង្ងាយលើថាប្រងមកហ្នឹងបើរស់នៅនឹងប្រខិតលបងគេរហូតឥឡូវលើថាគាត់ធ្វើបន់សម្រុកមករកកើតហ្នឹងខ្ញុំឲ្យមកហ៎ពួកយើងកំពុងអង្គុយហ្នឹងឲ្យមកឲ្យចូលទេឧទាហរណ៍ថាតែហ្នឹងតើវតឹងចឹងណាកំពុងអង្គុយសាលាហ្នឹងសាក់មានយាយម្នាក់នោះគាត់មកលើតែចាក់រុកគេនឹងច្បូតយករបស់គេឥឡូវលើថាគាត់ចាយលុយច្រើនណាធ្វើវិហារមួយប្រាថ្នាមកកើតឯណែតម្រងមកខ្ញុំឲ្យមកទេឲ្យមកអត់ខ្ញុំឲ្យមកទេអត់ទេណាខ្ញុំចិត្តមនុស្សចិត្តទេវតាវាមិនដែលខុសគ្នាឋានសួគ៌ទាំងឡាយគេមិនស្វាគមន៍ពួកគេប្រវាញ់ទេដូច្នេះរស់នៅសមាទានធម៌ហ្នឹងពួកយើងនឹងសុខសាន្តមកសុខសាន្តផ្នែកមួយធំរស់នៅគោរពផលប្រយោជន៍ជនដទៃញោមទី2បើញោមណាមិនដឹងជាធ្វើបុណ្យអីមិនដឹងជាទៅរៀនសូត្រអីឲ្យវាមានការយល់ដឹងឲ្យជីវិតនឹងវាកើនដោយកុសលទី2រស់នៅជាឆ្អាជនដទៃញោមប៉ុណ្ណឹងស្រួលទេញោមទៅពីរគុណធ្វើបានទេញោម ញោមលោកយាយលោកយាយធ្វើបានទេអត់មានមេត្រាណាសិលឯណាសូត្រច្រើនទេធ្វើតែពីរគត់ទី1អាត្មាអញរស់នៅតាំងពីកើតរហូតដល់ថ្ងៃស្លាប់បដិញ្ញាចិត្តមិនឲ្យក្តៅក្រហាយណាណាធ្វើបានទេទី1ញោមបានប៉ុណ្ណឹងថាឋានសួគ៌បានណាសូត្រធម៌ចេះដែរវវធម៌តាមគេដែរចេះសូត្រទៅប៉ុណ្ណឹងកើតឋានសួគ៌បានប៉ុន្តែមានទី2ផងរឹតល្អបំផុតសម្រាប់ស្រុកយើងញោមបើមានទី2ផងរឹតល្អបំផុតសម្រាប់ជាតិសាសនាយើងរស់នៅជឿឆ្អាលជនដទៃញោមឲ្យតែល្មមជួយបានជួយញោមខ្ញុំដឹងថាពាក្យថាករណាប្រែថាម៉េចទេក្នុងពុទ្ធសាសនាយើងករណាគឺជាធម៌ដែលចាប់អង្រួនចិត្តបេះដូងសប្បុរសឲ្យញាប់ញ័រញោមដើរដើរទៅដែលឃើញគេពិបាកអញ្ចឹងហើយចេះតែបាក់ចិត្តទេធ្លាប់ទេទោះបីជួយបានជួយបានបានចេះតែនៅមិនសុខធ្លាប់បីបែបហ្នឹងញោមញោមណាមាននឹងការឋានសួគ៌បានបើអត់នឹងទេពិបាកបន្តិចណាញោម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 មានទេញោមញោមគ្រប់គ្នាមានទេហេតុអីបានអាត្មាសម្ដែងធម៌ចេះហៅញោមយ៉ាងរហូតចឹងព្រោះដឹងថាតែញោមមិនចាប់អារម្មណ៍ទេនិយាយអីមិនយល់ទេពួកខ្មែរយើងមានទម្លាប់មួយថាស្ដាប់ធម៌ចេះស្ដាប់ទៅណាស្ដាប់ឲ្យដេកលក់ស្រួលចឹងរបៀបចឹងណាដូច្នេះលោកលោកអង្គណាទេសនាមិនដឹងតែអាត្មាមិនអនុញ្ញាតឲ្យញោមដេកលក់ស្រួលទេពួកបែបនោះវាអត់ទៅមុខទេណាញោមកំពុងនិយាយសង្កត់ធ្ងន់ឲ្យញោមយល់ទេញោមបើញោមចង់ដឹងថាញោមមានចិត្តបន់អត់ញោមកើតឋានសួគ៌អត់ណាឈប់ដើរសួរលោមលោមដឹងទេញោមសួរខ្លួនឯងវិញសួរខ្លួនឯងថាម៉េចពេលដើរទៅឃើញគេស្លាក់ខ្យល់មានបេះដូងតាក់ខ្លះអត់នោះមានអារម្មណ៍ថាដូចតាក់តាក់អញ្ចឹងដូចបាក់ចិត្តអញ្ចឹងឃើញគេវេទនាអញ្ចឹងបាក់ចិត្តមានបែបហ្នឹងទេញោមបើមានបែបហ្នឹងទើបរកចិត្តបន់ឃើញដែលញោមមកចូលវត្តសត្វតែមានបេះដូងអញ្ចឹងទេណាដែលមកឈឺឆ្អាលសាលាណាអត់អាហ្នឹងគឺសាលាពុទ្ធគឺសូន្យហ្មងមែនទេញោមដូច្នេះញោមមិនដឹងទៅរៀនអភិធម្មឯណាមិនយល់រៀន9បរិឆេទហើយនៅមិនយល់ទៀតទៅរៀនអាទិ10កុំយល់ទៀតខ្ញុំរៀនបរិឆេទដល់ទីប្រមាណហើយមានញោមម្នាក់គាត់សួរអាត្មាណានិយាយលេងញោមស្ដាប់តិចគាត់សួរថាខ្ញុំកណាឆ្ងល់រៀនធម៌មកកណោរៀនដល់បរិឆេទទី9នៅធ្វើចិត្តមិនបានទេនៅតែខឹងគេម្លែងអាត្មាក៏ប្រាប់គាត់ថាញោមឯងបានរៀនអាទិ10ណាបរិឆេទទី10ហើយគាត់ឆោតហ្នឹងគាត់សួរមានតែបរិឆេទទី10ញោមវប្បធម៌ខឹងនេះវានៅជាមួយចិត្តសត្វហ្នឹងទោះញោមរៀនដល់ណាក៏នៅតែប៉ុណ្ណឹងវាមិនមែនព្រោះយើងរៀនដល់ណាទេណាញោមដូចគ្នាណាញោមបើថាញោមរៀនក្នុងសាសនាមិនយល់អីណាក្រែងលោថាស្ដាប់ធម៌ទៅមិនដឹងពីតាណាពីត្បូងទៅជើងចាប់តាណាមិនបានណាឥឡូវញោមសមាទានតែពេលហ្នឹងទៅមួយជីវិតល្អក្នុងសាសនាផងល្អសម្រាប់សង្គមផងទី1រស់នៅប្រកាន់គោលការណ៍មិនឲ្យក្តៅក្រហាយណាញោមបើមកសាលាយើងទាំងអស់ហ្នឹងអូថតថាខ្មែរយើងមានប្រជាជនប៉ុណ្ណឹងហើយសាប្រជាជនប៉ុណ្ណឹងវិញរៀនលេងមានធម៌ហ្នឹងទាំងអស់ស្រុកយើងមានចោលទេកូនស្រីយើងដើរលេងយកបានទេញោមដេកចាំបាច់បិទទ្វារទេស្អុះសងំបាច់បិទទេញោមបើធ្វើនឹងបានវិញមិនដឹងស្រួលប៉ុណ្ណាអាត្មាចេះឆ្ងល់ថាខ្មែរវាធ្វើយ៉ាងបានតែមួយសោះញោមតែមួយសោះមិនក៏យើងធ្វើមិនបានអញ្ចឹងបើខ្មែរយើងមកប្រទេសធ្វើយ៉ាងបានវាអស់រឿងហ្មងមិនក៏យើងធ្វើមិនបានតែមួយនេះញោមមកសាលានឹងធ្វើបានទេញោមមកសាលានឹងធ្វើបានទេចេញទៅវិញញោមបវលអ្នកសៀមរាបដើរសួរធ្វើបានអត់បងធ្វើអញ្ចឹងធ្វើទាំងអស់គ្នាមកសៀមរាបឲ្យស្រុកយើងវាស្រួលអ្នកព្រៃវិញកាត់អីកាត់ឲ្យតែមកសៀមរាបបានបានណាញោមធ្វើអញ្ចឹងបានទេមើលទៅបើមិនបានទេបានក្បែរក្បែរយើងហ្នឹងទី1រស់នៅមិនឲ្យក្តៅក្រហាយគេប្រកាន់អាហ្នឹងមួយជីវិតញោមមកបែបហ្នឹងឋានសួគ៌ស្វាគមន៍ណាដល់ពេលទី2មិនអាចអត់ទេញោមគួរមានទី2ផងរស់នៅឈឺឆ្អាលជនដទៃបន្តិចតួចក៏ដោយឲ្យហើយរៀនសង្កេតមើលខ្លួនឯងឲ្យតដើរទៅឃើញតាណាមានបញ្ហាចេះមានបេះដូងតាក់តាក់អានឹងចិត្តបន់ហើយកើតឋានសួគ៌បានណាហើយប្រាប់ខ្លួនឯងធ្វើថាដើរទៅណាកើតអីដោយស្ងួតដោយចែដឹងតែចុះនរកហ្មងប្រាប់ខ្លួនឯងអញ្ចឹងអញដឹងតែនរកហើយមើលទៅពូរស់នៅដូចដើមឈើហ្នឹងចង់ណាណាមានបញ្ហាដែរសង្គមជាតិសាសនាណាណាកើតរឿងហើយចង់អង្គុយយំស្រែកធាក់នាលជើងបែកគាត់ចិត្តគាត់តែកម្រើកបន្តិចគ្មានផងញោមតែបែបហ្នឹងហើយធ្វើកឋិន100វត្តទៀតកុំកើតឋានសួគ៌ទេណាញោមស្ដាប់បានទេញោមស្ដាប់បានទេបើពួកយើងមានតែពីរហ្នឹងអាត្មាក៏អស់ធម៌ទេសនាដែរឲ្យតែញោមមានពីរហ្នឹងលែងទេសនាហ្មងពួកទេអីគាត់ក៏វាឆ្ងាយពីនោះដែរញោមឲ្យតែខ្មែរប្រុសស្រីហ្នឹងមានតែពីរហ្នឹងអញលែងទេសនាមួយជីវិតពួកអស់អីត្រូវទេមកឲ្យតែញោមមានហ្នឹងញោមខ្មែរយើងខ្វះតែអញ្ចឹងតាបើយើងមានហ្នឹងស្រុកយើងវាស្រួលទី1រស់នៅមិនឲ្យក្តៅណាណា ទី2ជួយគ្នាតាមដែលអាចជួយបានមានបេះដូងជាប់គ្នាញោមខ្មែរយើងដាក់តាពីរនឹងចូលមកអ្នកស្រុកយើងដូចមេឃភ្លៀងធ្លាក់10មេអញ្ចឹងប៉ុន្តែមិនធ្វើមិនបាននោះចេះឆ្ងល់ប៉ុណ្ណឹងសោះថាធម៌ព្រះចុះវាច្រើនអភិធម្មក៏ច្រើនវិន័យក៏ច្រើនប្រសូតក៏ច្រើនឥឡូវតែពីចំណុចសោះនៅតែសង្ស័យធ្វើមិនបានទៀតទី1មកក្តៅគេទី2រស់នៅជឿឆ្អាលអ្នកស្រុកញោមធ្វើនឹងបានល្អបំផុតជាពិសេសចំពោះសាលាយើងសាលាពុទ្ធកៈយើងណាសាមណេរគ្រប់អង្គត្រូវដឹងបើសិនបើលោកគ្រូនៅពីក្រោយលោកមានអានឹងទេលោកបងអូនបានរៀនទេបើលោកគ្រូអង្គុយពីក្រោយអត់មានធម៌ពីមិញដែលកណានិយាយលោកបងអូនបានរៀនទេពួកមានណាចិញ្ចឹមមែនអត់មែនលោកបងអូនយើងរៀនក្រោមដើមឈើបានអត់ឲ្យតែតាំងចិត្តរៀនក្រោមដើមឈើក៏បានដែរបែបនោះកើតទេអេកើតមិនរៀនមិនកើតទេត្រូវតែមានសាលាត្រូវតែមានបច្ច័យ4បើអត់មានលោកជឿឆ្អាលបើអត់មានអាធម៌ទី2ដែលកណានិយាយណាបើលោកគ្រូនៅពីក្រោយឬក្រោយបើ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 លោកនៅក្រោយលោកមានអត់មានវប្បធម៌មិញទេលោកអត់ជួយយើងទេយើងរៀនកើតទេអត់ទេលោកបងដូចគ្នាពួកយើងរៀនហើយត្រូវមាននឹងដែរថ្ងៃក្រោយព្រះអង្គណាត្រូវបួលរហូតកណាណែនាំបួលរហូតទៅខាងសំណាក់ធម៌វិន័យទៅអនាគតចាស់ទៅតែថាបើទ្រូបីត្រូវសឹកទៅវិញទៅត្រូវតែជាបញ្ញវន្តមានឧត្តមគតិចំពោះជាតិមិនភ្លេចសាសនាខ្លួនមិនសឹកទៅវិញចូលយេស៊ូហ្នឹងឲ្យកណាឃើញមុខមិនបែងចែកសាសនាទេប៉ុន្តែវាខុសតំណងពេកវាមិនមែនថាយើងរស់នៅប្រកាន់សាសនាត្រូវតែយើងអត់ទេខ្មែរយើងកាន់សាសនាក៏បានដែរប៉ុន្តែបើពុទ្ធសាសនាយើងមានមេរៀនល្អប៉ុណ្ណឹងមិនគឺយើងមិនសាទៅមែនទេដូច្នេះលោកប្អូនត្រឡប់ទៅវិញជាកុហកក៏ដោយអនាគតណាជាបណ្ឌិតបញ្ញវន្តមួយដែលមានបេះដូងឲ្យកសោបជាតិរបស់ខ្លួនឯងសាសនាខ្លួនឯងដឹងគុណលោកគ្រូនៅក្រោយដឹងគុណគណៈសង្ឃដឹងគុណចាស់ទុំដឹងគុណមាតុភូមិរបស់យើងឲ្យតែយើងមានធម៌ពីរមិញញោមស្ដាប់បានទេញោមអាត្មាមិនប្រាថ្នាទេសនាច្រើនទេព្រោះភាគច្រើនអាត្មាមិនមែនជាធម្មកថាទេសនាលើក្រែណាអាត្មាសំដែងទៅតាម Facebook អីចឹងឯងបដិសេធលោកនិមន្តហើយក៏បដិសេធមិនកើតក៏ចេះតែមកទៅអញ្ចឹងបានជានិយាយចេះទៅសួរញោមឲ្យញោមឆាប់យល់ទៅវាឆាប់បានចប់បើញោមមានពីរនោះណាញោមធម្មទេសនាក៏មិនដឹងជាអប់រំញោមថាម៉េចដែរឲ្យតែញោមមានអាពីរនឹងបានណាទី1ញោមល្អសម្រាប់វត្តនេះហើយញោមជាបរិស័ទល្អសម្រាប់សៀមរាបនេះហើយសុភមង្គលក៏កើតសម្រាប់ស្រុកយើងដែរបើញោមមានអាពីរហ្នឹងណាទី1រស់នៅប្រកាន់ជីវិតមិនឲ្យប៉ះណាណាសុខចិត្តខាតខ្លួនឯងបន្តិចបន្តួចក៏មិនឲ្យក្តៅគេដែរសុខចិត្តអញ្ចឹងវិញសប្បុរសណាញោមបើពិចារណាមើលទៅការខាតបងរបស់ខ្លួននោះវាមិនធំពេកទេឲ្យខាតទៅចុះសុខចិត្តអញ្ចឹងទៅវិញដូរមកវិញគឺធម៌មិនឲ្យក្តៅខាយគេធ្វើយ៉ាងបានទេខ្ញុំធ្វើយ៉ាងបានទេមិនអង្គុយទៅណាឲ្យក្តិចមូលគេអញ្ចឹងមិនមែនទេណាខ្ញុំឈប់និយាយដើមគេនៅទៅណានិយាយដើមគេអញ្ចឹងឈប់នៅអានងឲ្យដែលបច្រាស់ធម៌មិញណាអានងវានៅក្នុងចំណុចមិញដែរនេះអង្គុយតាណាឲ្យក្តៅខាយគេទៅក្នុងយើងដូរអានឹងចេញខ្ញុំខ្មែរយើងដូរអាវប្បធម៌មើលគ្នាពីក្បាលដល់ចុងជើងចាក់ឆ្វេងចាក់ស្ដាំបរទេសគេបង្រៀនពូជសាសយើងមិនមែនចឹងទេពីដើមពូជសាសយើងមិនមែនចឹងទេពូជសាសយើងបើមើលគ្នាមើលក្នុងដីបងប្អូននេះបងអូនអញបងអញពូអញមីងអញសាសនាអញជាតិអញម៉ែយើងពីដើមមើលគ្នាចឹងតាដូច្នេះបើញោមធ្វើអាធម៌មិញបានណាល្អសម្រាប់សាសនាល្អសម្រាប់ជាតិដល់ពេលទី2រស់នៅជាឆ្អាលជនដតីញោមធ្វើបុណ្យកុសលទាំងឡាយបើញោមមានតិចធ្វើតាមតិចកុំធ្វើព្រោះពិបាកចិត្តអ្នកណាពិបាកចិត្តកុំធ្វើបុណ្យលោកចាស់សាលាពុទ្ធកៈយើងត្រូវមានលក្ខខណ្ឌយ៉ាងដែរណាសួរញោមសិនញោមចូលបុណ្យសប្បាយចិត្តទេបើមិនសប្បាយចិត្តអត់យកទេលុយហ្នឹងធ្វើយ៉ាងបានទេបង្រៀនអ្នកស្រុកយើងឲ្យធ្វើបុណ្យអិសរៈអញ្ចឹងមានតែការធ្វើបុណ្យអិសរៈយ៉ាងទេទៅបុណ្យកុសលរបស់គាត់យូរអង្វែងកុំឲ្យគាត់យល់ច្រឡំសាសនាយើងជាបន្ទុករបស់គាត់ញោមត្រូវច្បាស់ត្រង់ហ្នឹងណាសប្បាយចិត្តចាំធ្វើធ្វើតាមទំហំទៅមិននឿយធ្វើតាមទំហំតាមកម្លាំងទៅមិននឿយណាយកុំធ្វើទាំងលំបាកធ្វើទាំងលំបាកឆាប់នឿយណាយណាឆាប់ហត់ទម្លាក់ចោលធ្វើបុណ្យយូរទៅលែងចូលវត្តខ្លាចសុខត្រូវរបស់សាសនាវិញអត់ចង់ទេណាដូច្នេះសប្បាយចិត្តចាំធ្វើបើថាលំបាកកុំឲ្យសោះញោមយល់បានទេចំណុចពីរហ្នឹងបើយល់បានអាត្មាក៏បញ្ចប់ត្រឹមហ្នឹង មិនប្រាថ្នាអីច្រើនទេព្រោះបើទេអស់ទៅថ្ងៃក្រោយលែងមានអីទេទៀតណាដូច្នេះខ្ញុំកណាសូមបញ្ចប់នៅការសម្ដែងនៅធម្មទេសនាប៉ុណ្ណឹងចោះតាមពិតទៅចេះតែគិតថារឿងធម្មទេសនាអប់រំឃើញសម្ដេចលោកអប់រំញោមច្រើនហើយបំណងរបស់ខ្ញុំកណានោះគ្រាន់តែចង់និយាយអំពីគំនិតសង្គមឲ្យញោមស្ដាប់ទេព្រោះចេះតែគិតឃើញថាបរិស័ទខ្មែរយើងថ្មីបើស្ដាប់ធម៌មែនប៉ុន្តែមិនសូវផ្សារជាប់មួយគំនិតសង្គមជាតិទេដូច្នេះចេះតែចង់ផ្ដល់ទស្សនៈដល់ញោមថ្មីថាខ្មែរយើងកុំទៅតែមួយជ្រុងណាញោមទាំងជាតិផងទាំងសាសនាផងมันអាចចោលបានទេដល់បានទេញោមដូច្នេះដែលយើងជួយសាលាពុទ្ធកៈហ្នឹងមិនមែនព្រោះទិសដៅរឿងទៅនៅពៀនឬឋានសួគ៌ណាទេប៉ុន្តែត្រូវការឲ្យស្រុកយើងនឹងវាមានធនធានចេះដឹងដល់បានទេញោមអ្នកសៀមរាបយើងមិនបានទៅប្រាថ្នាឋានសួគ៌រំពឹងអានិសង្សឬនៅពៀនស្អីទេដែលខ្ញុំកណាជួយសាលាជួយវត្តហ្នឹងព្រោះរំពឹងដល់ជាតិហ្នឹងវារុងរឿងរៀនធ្វើបុណ្យបែបហ្នឹងវិញល្អដល់បានទេញោមនៅពេលដែលយើងសុខសាន្តបច្ចុប្បន្នអនាគតក៏វាសុខសាន្តដែរហេតុផលធម្មជាតិវាអញ្ចឹងអញ្ចឹងសូមបញ្ចប់នៅធម្មទេសនាសឹងនឹងចុះមុននឹងបញ្ចប់ធម្មទេសនានេះសូមសិទ្ធិពរជ័យដល់ញោមបរិស័ទអ្នកសៀមរាបដែលតែងតែជួយឧបត្ថម្ភដល់សាលាពុទ្ធកវិទ្យាល័យវត្តរាជបូរយើងតាំងពីដើមរៀងមកទាំងអ្នកថ្មីទាំងអ្នកចាស់សូមឲ្យជួបប្រទះនៅពុទ្ធពរទាំង4ប្រការយុវណ្ណៈសុខៈពលៈកំបីគ្លៀនគ្លៀនឡើយ។